Destek. ចម្រើនពរញោមអឺមកឡាយនិយាយលេងទេមកឡាយនិយាយធម៌មិនម្ដងហើយប៉ិនសឹងលក់ទៅឡាយចៃលេងតិចញោមឃើញមករយៈនឹងរឿងអើយរឿងស្រុកខ្មែរយកជ្រើណាបាទតាំងគួយយករឿងខ្មែរយើងមករឿងបញ្ហាខ្ញុំប្រមូលបញ្ហាយកពីនេះពីនោះពីនេះពីនោះបើសិនជាបញ្ហាហ្នឹងវាមានរូបមានរឿងដូចដុំថ្មដុំដីអញ្ចឹងវិញបើថាកើវិញផែកពស់ភ្នំហ្នឹងស្រុកយើងខ្ញុំគិតអញ្ចឹងអត់ឃើញថ្ងៃមុនដឹងស្រាច់ឯងរឿងទូទៅរដ្ឋាភិបាលកាត់ដីមិនកាត់ដីនិយាយកាត់ដីបើក៏ចោលដាក់គុកទៀតចង់និយាយថាគាត់អឺសាងតំណតំណងស្រួលឲ្យជនជាតិយួនឡើងពីទឹកមកនៅលើគោគួរនៅទឹកជួអាចដាក់ទឹកជួអាចដាក់ទឹកនេះសាដាក់ទឹកញ៉ៃញ៉ៃពេកហើយពេលយ៉ាងទៅឲ្យមកនៅលើគោធ្វើភូមិឲ្យតែតើបិតាមានភ្លើងមានទឹករដ្ឋាភិបាលយកចិត្តទុកដាក់ត្រីអីក្រោមវត្តគាត់ឲ្យចិត្តទុកដាក់សពគ្រប់បណ្ដាតាមពិតទៅមិនមែនជាកាដីទេគឺគ្រាន់តែចែកលេខជួយស្រួលពួកបើសិនបើឲ្យនៅទឹកចឹងរៃពេកយួនជួអាចញ៉ែញ៉ៃងាប់ត្រីរោគត្រីទៅពីទៅពេះឆក់ញ៉ៃស្ដាប់អីចឹងណាពេកច្រើនយួននិសាទគាត់ច្បាប់នៅពេលយ៉ាងទៅវាមិនដឹងធ្វើម៉េចក៏ឲ្យនៅលើគោកទៅ40ហិកតាមានច្រើនមកតិចតួចដីយើងប៉ុណ្ណាប៉ុណ្ណេះមានអ្នកវិភាគគាត់និយាយគាត់ថាវាមិនជាការកាត់ដីទេពួកដីនៅតែដីយើងវាមានរតនាវិដីនៅតែដីនោះវាដែលទៅមានជើងឯណារត់នៅតែដែលទេវានៅក្នុងអតីតប្រតិភពរបស់យើងដែលតាមានបាត់ដីណាប៉ុន្តែការធ្វើបែបហ្នឹងដើម្បីរឹតបន្តឹងតាសោកឥសានណាគាត់រឹតបន្តឹងគាត់ខ្លាចធូរគាត់រត់មិនតឹងមិត្តភាពគាត់
ព្រោះសពថ្ងៃយើងមានមិត្តភាពជាមួយយួនហើយរឿងធួនលុងគឺថាយើងមិនសូវចេះទុកដាក់មិត្តអញ្ចឹងណាដល់ពេលអញ្ចឹងក្រែងចិត្តក្រែងលោយួនគាត់ឈប់រាប់អានយើងទៅគាត់លែងមកស្រុកយើងគាត់លែងលោកអីវ៉ាន់ឲ្យយើងអញ្ចឹងទៅគាត់លែងមកលេងយើងទៅគាត់រត់ទៅស្រុកវិញអស់តែពេលអញ្ចឹងចុះគេមកលេងយើងយើងមិនយកចិត្តទុកដាក់យើងមិនយកចិត្តទុកដាក់គាត់ហើយលោកគាត់លេងនៅគាត់រត់ទៅវិញតែពេលគាត់រត់ទៅវិញមានន័យថាវាដាច់តែអ្នកតំណងអញ្ចឹងឃើញថាធួលងកន្លែងហ្នឹងបានជាគាត់និយាយថាយើងធ្វើខ្នល់ធ្វើដីកាត់ភូមិធ្វើភូមិធ្វើអីយូរហ្នឹងដើម្បីរត់ព្រោះតាមតាសុកអេសានគាត់ឃើញថាវាធួលងហើយគាត់រត់សាថ្មីគាត់រត់ហើយរត់ទៀតអញ្ចឹងអាគាត់ថាវាដូចអីផងគាត់គ្រាន់តែថា40ហិកតាឲ្យភូមិប៉ុណ្ណឹងវាមានម៉ាត់អ្នកមនុស្សតិចតួចយ៉ាងច្រើនពី300អ្នកហើយពី300គ្រួសារឲ្យដល់ពី300អ្នកមានតែខាតប្រមាណដីយើងទៅនេះច្រើនហ្នឹងយើងចំណាយទៅបានមិត្តភាពមកវិញតែមិនចេះមានខាតអីប៉ះតែឃើញអ្នកស្រុកយើងខ្លះគាត់យំគាត់យំគាត់ទឹកភ្នែកគាត់តូចចិត្តណាគាត់ថាខ្លួនគាត់វិញមិនទាន់មានដីនៅផងមានខ្លះគេមកនិយាយនឹងមែនគាត់ថាគាត់ធ្លាប់មានដីទេគេដើមយកអស់តវ៉ារោគដីមិនទាន់បាននៅផងដែលនៅតែនេះតិចទៅឡើយណាហើយស្រាប់តែឃើញសះដតីគេបានដីអញ្ចឹងពួកគាត់មិនហ៊ានថាអីគាត់ថាគាត់គ្រាន់រឿងចណែនសម្រាប់អាត្មាគាត់មានអារម្មណ៍ដូចចណែនដែរវាមិនអត់វត្តនៅមានវត្តនៅតែវត្តស្រុកខ្មែរយើងគោកដីមិនទៅចង់អីនៅភូមិទេបើនៅចណែនដល់ពេលអ្នកស្រុកនោះគាត់យំខ្លះគាត់យំគាត់ថាគាត់ចណែនណាតូចចិត្តបើសិនបើរូបគាត់ក្នុងនាមជាប្រជាជនខ្មែរមួយណាដែលមានដីនៅនោះវាស្រុកជ្រុងជ្រោយហើយវាមិនទាន់អត់ទេហើយស្រាប់តែថាយើងសល់ដីទៅលំទលីដូចវាខ្វាច់សារ៉ាអញ្ចឹងទៅហើយថាដីយើងវាធំដូចទូសលីដូចរុស្ស៊ីអញ្ចឹងមកត្រឹមថាមានមិត្តអីក៏មិនលេងអញ្ចឹងយើងសម្រួលពួកគាត់អីនៅម្ដុំអីយ៉ាងទៅមានតែស្អីដូចតែមិនហ៊ានថាអីណាដូចថាវាសំគួរដែរប៉ុន្តែពេលគាត់ឃើញថាខ្លួនគាត់វាមិនទាន់មានអីនៅផងថាបើឃើញសះដតីគេមកនៅអញ្ចឹងគាត់តូចចិត្តហើយគាត់បានតែយំហ្នឹងទៅគាត់ថាគាត់ធ្វើអីមិនកើតទេបានតែយំគាត់មិនដឹងគាត់និយាយថាគាត់មិនដឹងដោះស្រាយមកទេគាត់ថាបានតែយំបានតូចចិត្តគាត់តូចចិត្តរឿងដីគាត់តែគេយកបាត់ហ្នឹងហើយតូចចិត្តគាត់ឃើញគេបានដីនៅគាត់អន់ចិត្តអាម៉ាគ្រាន់តែចង់និយាយទេខ្ញុំគ្រាន់ចង់និយាយថាបើញោមបានត្រឹមតែតូចចិត្តបានត្រឹមតែដឹងថាគេបំពានហើយតូចចិត្តហើយត្រឹមតែប៉ុណ្្នឹងឯងដឹងត្រឹមថាឧទាហរណ៍ទេរឿងផ្សេងឧទាហរណ៍ថាត្រូវបានគេបំពានមកលើខ្លួន
ឧទាហរណ៍ថាញោមណាម្នាក់ត្រូវបានគេពៀនគេយកដីទៅហើយខ្លួនឯងតូចចិត្តហើយបានត្រឹមតែតូចចិត្តអត់ធ្វើអីឲ្យលើសពីតូចចិត្តទេខ្ញុំដំណើរបែបហ្នឹងវាស្មើនឹងញោមត្រូវតូចចិត្តក្នុងជីវិតដែរប្រសិនបើញោមត្រឹមតែតូចចិត្តហើយក៏នៅត្រឹមនឹងគឺថាផលរបស់វាតាមហេតុតាមផលទៅបូកមើលទៅគឺថាបានត្រឹមតែតូចចិត្តនឹងហើយមានអីលើសនឹងទេអញ្ចឹងហើយបានជាគេចេះតែនិយាយកោកោថារឿងសង្គមជារឿងរបស់មនុស្សទាំងអស់គ្នាប្រជាជនខ្មែរកើតប្រូចមកនៅលើផែនដីនឹងរឿងសង្គមជារឿងរបស់អ្នកទាំងអស់គ្នាប្រយោជន៍រួមធំជាងប្រយោជន៍បុគ្គលប្រយោជន៍រួមនៅមានប្រយោជន៍បុគ្គលក៏អាចនឹងមានដែរតែបើប្រយោជន៍រួមបាត់ហើយប្រយោជន៍បុគ្គលមិនគង់វង្សទេគេនិយាយយ៉ាងញយញយគេនិយាយយ៉ាងត្រាតែថានយោបាយជារឿងរបស់អ្នកទាំងអស់គ្នានយោបាយនឹងមិនអក្រក់ទេនយោបាយនឹងគ្រាន់តែជាវិធីក្នុងការដោះស្រាយបញ្ហាតែប៉ុណ្្នឹងឯងយើងរស់នៅបែបឯកជនក៏មាននយោបាយដែរដូចយុវជនអីទៅសិក្សាភ្នំពេញហ្នឹងលោកសងក៏មាននយោបាយដែរប្រឹកឡើងទៅបិណ្ឌបាតមកប្រឹកបិណ្ឌបាតយកចិត្តទុកដាក់ទៅឆ្ងាយឆ្ងាយទៅបាន 4-5 ម៉ឺនហ្នឹងដែរដោះស្រាយបាន 2-3 ថ្ងៃថ្លៃបាយថ្លៃទឹកដល់ពេលលុយកាក់យកពីស្រុកមកបង់ថ្លៃសាលាដល់ពេលយុវជនប្រុសដែលពួកគាត់អ្នកក្រទៅវិជនបត់គាត់ទៅនៅតាមវត្តដេកកលៀតជាងកលៀតអីចឹងទៅជ្រៀតជ្រៀតគ្នាទៅបាយពីលោកខ្លះអីខ្លះមកហើយក៏រស់ទៅដើម្បីដោះស្រាយការរៀនសូត្រមានខ្លះហ្នឹងក៏បានស្ម័គ្ររៀនសៅរ៍អាទិត្យយកច័ន្ទសុខហ្នឹងទៅធ្វើការខ្លះរៀនច័ន្ទសុខរៀនទៅពេលយប់ធ្វើការថ្ងៃខ្លះរៀនថ្ងៃធ្វើការយប់ដើម្បីយកលុយយកកាក់ហ្នឹងដោះស្រាយបញ្ហារឿងរៀនរឿងជីវិតប្រចាំថ្ងៃអានោះគេហៅថានយោបាយបុគ្គលនយោបាយឯកជននយោបាយបុគ្គលនយោបាយផ្ទាល់ខ្លួនលោកចៅអង្គណារៀនបិល័យនេះនៅក្នុងនេះមានម៉ានអង្គខ្ញុំកណានិយាយលេងនិយាយចែកលេងលោកចៅរៀនបិល័យដឹកគុណរៀនបិល័យនៅរៀនបិល័យប្រែសាក់មើលទៅនយោបាយនិយៈនិងឧបាយឧបាយបាយប្រែថាវិធីប៉ុន្តែខ្លះគេថាឧបាយបាយប្រែថាកលល្បិចឯណាទៅឆ្កុយទៅតែអត់ពេកទេអត់ប៉ះទេឧបាយឧបាយហ្នឹងតែវិធីតែដូចយើងសូត្រធម៌មកបព្វចិត្តក៏បីពិចារណានៅជីវងនេះដោយឧបាយនៃប្រាជ្ញាវិស័យនោះថាយើងចំណាំប្រើពាក្យបែបខ្មែរឧបាយបាយប្រែថាវិធីប្រែថាក្បួនប្រែថាយន្តការប្រែថាកន្លឹះប្រែថាកូនសោប្រែថាផ្លូវប្រែថាអីចឹងទៅណាឧបាយដល់ពេលពាក្យថានយោឬពាក្យថានៃពាក្យថានៃនៃមួយម៉ាត់ហ្នឹងណានៅសញ្ញោគយោណាគេមិនទាន់ផ្គុំចូលគ្នាពាក្យថានៃនៃហ្នឹងអ្វីដែលត្រូវដោះអ្វីដែលត្រូវដោះដែលគេត្រូវនាំទៅនីធិធក្នុងអត្ថនាំទៅអ្វីដែលគេត្រូវដោះត្រូវស្រាយវាត្រូវកែវាហ្នឹងគេហៅថានៃដល់ពេលនយោបាយបូកបញ្ចូលគ្នាបូកបញ្ចូលគ្នាប្រែថាវិធីដោះបញ្ហាមានអីអាក្រក់មែនសូត្រឋានណាមួយដែលកើតប្រូចលើផែនដីនឹងអត់មាននយោបាយមានពេលខ្លះគេនិយាយចំអកគេនិយាយចំអន់គេនិយាយបន្ទប់គេនិយាយបង្អាប់គេថាមានឆ្កែព្រោះឆ្កែអត់មាននយោបាយព្រោះវាអត់ចាំបាច់គិតរឹកស៊ីផងទៅរឹសតែឆ្អឹងទៅឲ្យតែគេបោះឆ្អឹងមកស៊ីតែម្ដុំទៅក៏ដេកទៅហើយដេកអត់ចាំបាច់មានកន្លែងដេកទៀត
ມັນຈະបាច់ទៅណាខ្វល់ខ្វាយធ្វើផ្ទះធ្វើសបៃទេដេកតាណាក៏តបានដែរផ្ទះកន្លែងណាក៏ជាផ្ទះបោះឆ្កែដែរដេកតាណាក៏តបានឆ្កែដល់ពេលយើងឆ្កែវាអត់មាននយោបាយទេវាមានវិធីក្នុងការដោះស្រាយថាឯងត្រូវធ្វើមិនរកផ្ទះដេកវាអត់មានទៅដេកតាណាក៏បានដល់ពេលបាយទឹកវិញក៏នៅលើគេទៀតគេខាក់គេស្ដោះយន្តការក៏ស៊ីអាចអញ្ចឹងទៅដល់ពេលយើងគេនិយាយបង្អាប់គេថាដេរិឆានគ្មាននយោបាយទេគេថាដេរិឆានតែគ្មាននយោបាយឧទាហរណ៍តួយ៉ាងឆ្កែឆ្កែគ្មាននយោបាយទេប៉ុន្តែគេថាមនុស្សអត់អញ្ចឹងឯងពួកមនុស្សមានការទៀមទាញោមគ្រប់តែគ្នានឹងនឹងញោមអ្នកចូលមើលនឹងមិនចូលមើលគ្មានណាណាមួយអត់ការទៀមទាទេជាពិសេសខ្មែរយើងសបោសបោការទៀមទានឹងសុំដោយយុវជនគាត់ច្រៀងបទចម្រៀងសប្ដងបើបតប្រុសមានតែអូនឆ្លាញ់បងបងឆ្លាញ់អូនអូស្រីស្រីគេច្រៀងបងមិនគិតអូនគេមិនយល់ពីយើងគេមិនខ្វល់ពីយើងឈប់ស្រឡាញ់យើងហើយថាស្អីក៏រត់រោខ្លួនគាត់ដែរឥឡូវបងឯងកែប្រែណាស់ផ្លែកណាស់អីតាអញ្ចឹងគឺថាគាត់ទៀមទីឲ្យមនុស្សប្រុសហ្នឹងបងឯងហ្នឹងកុំខ្វល់អីទាំងអស់ឲ្យតែខ្វល់អូនមួយទៅបានគាត់ច្រៀងក្នុងនេះហ្នឹងចម្រៀងសប្ដងមិនខ្វល់អីទេមិនខ្វល់អីទេអាណាទូផែនដីរលំរលាយប៉ុណ្ណាក៏ដោយសុំបងនៅតែស្រឡាញ់អូននេះចឹងគឺក្នុងនេះគាត់ថាងាប់អាណាងាប់ទៅងាប់ម៉ែអញក៏បានដែរឲ្យតែបងឯងនៅគិតម៉ែអើបងឯងងាប់ក៏ងាប់ទៅឲ្យតែនៅគិតអូនទៅបានដែរចម្រៀងខ្លះច្រៀងក្នុងនេះហ្នឹងហើយគេនិយមយុវជនគេនិយមចម្រៀងគេគាំទ្រអាមហានថាអ្នកណាច្រៀងឬថាណាច្រៀងគេជេរមរាយលើព្រះគេស្ពះរងថ្ងៃក្មេងៗដល់ពេលប្រុសប្រុសអាថាស្រីចុះច្រៀងយ៉ាងចោព្រោះស្រីឬវាទុនជ្រេហើយធម្មជាតិនៃស្ត្រីហ្នឹងគឺថាបើទៅតាមធម្មជាតិទៅស្ត្រីបដិសន្ធិដោយកុសលមានកម្លាំងតិចជាប្រុសដល់ពេលយ៉ាងរូបកាយរូបកាយរបស់ស្ត្រីហ្នឹងទុនជាងទុនគ្រប់យ៉ាងដល់ពេលរូបកាយនេះទុនជ្រេវាជាទីតាំងនៃមោហៈធម៌រឿងប៉ិតនេះខ្ញុំមិនໃຈកាត់កាត់មុខតម្រូវក្បាលកាត់ក្បាលតម្រូវមុខអីណាអញ្ចឹងឡប់កាត់ក្បាលកាត់មុខតម្រូវក្បាលនេះមិនមែនឃើញយ៉ាងហើយថាអញ្ចឹងរឿងប៉ិតអញ្ចឹងកាយរបស់មនុស្សស្រីដោយច្រើនស្ទើរទាំងអស់បដិសន្ធិដោយកុសលមានកម្លាំងតិចជាងបុរសដល់ពេលអញ្ចឹងរូបគេហៅថារូបដែលកើតចេញពីកម្មកម្មជ្ជរូបរូបនឹងរូបកាយរបស់ស្ត្រីគឺទុនជ្រេដល់ពេលរូបកាយរបស់ស្ត្រីទុនជ្រេអញ្ចឹងវាជាទីតាំងនៃមោហៈចេតសិកញោមចំណាំមើលបើញោមមានស្មារតីញោមហូបបាយគ្រប់គ្រាន់ញោមមានកម្លាំងអញ្ចឹងមិនសូវវិញទេតែតែញោមអស់កម្លាំងបាយមិនសូវបានឈឺច្រើនទុនគឺវិញសួរថាហេតុអីព្រោះរូបកាយកាលណាបើចុះទ្រុឌទ្រោមទុនជ្រេទុនខ្សោយរោគសម្ពាធណាមួយទៅគឺថានឹងជាទីតាំងរបស់មោហៈធរហើយអាមោហៈធរហ្នឹងឧបមាដូចខ្លាញ់គោអញ្ចឹងដូចខ្លាញ់អញ្ចឹងបើវាទៅបន្ថែមជាមួយភ្លើងភ្លើងហ្នឹងងុំបើវាទៅបន្ថែមជាមួយស្អីគឺអាហ្នឹងដឹងតែមាំនៅហ្នឹងមកដល់ពេលអញ្ចឹងមនុស្សមានតណ្ហាដូចតែគ្នាប្រុសក៏មានស្រីក៏មានការប្រាថ្នាចូលហ្នឹងប៉ុន្តែដល់ពេលកាយរបស់ស្ត្រីជាទីតាំងនៃមោហៈខ្លាញ់គោច្រើនដល់ពេលអញ្ចឹងពេលនេះគាត់ប្រាថ្នាទៀមទាអីគឺខ្លាំងជាងមនុស្សប្រុសមកនេះនិយាយមែនទេខ្ញុំមិននិយាយបង្អាប់ទេណានិយាយខ្ញុំយល់ទេយ៉ាងហើយបានជាស្ត្រីភិកច្រើនពួកគាត់ច្រៀងពីគេមិនខ្វល់ពីគាត់គេមិនយកចិត្តដាក់គាត់គាត់ច្រើនតែឯកោឯកាគ
ាត់ចូលចិត្តរត់រកទីពឹងណាណាគេបានទីពឹងដល់គាត់អីចឹងណាមានពេលខ្លះទៅអត់គិតវែងឆ្ងាយឲ្យតែឃើញគេថាអាចឲ្យទីពឹងបានមានលុយមានទ្រព្យគេស្អីត្រឹមត្រូវអីចឹងទៅហើយព្រោះគាត់គិតថាកន្លែងហ្នឹងអាចឲ្យគាត់តង់បានតាមមនុស្សស្រីចុះគេច្រៀងអញ្ចឹងតារាចម្រៀងស្រីស្រីគាត់ច្រៀងអញ្ចឹងធ្វើម៉េចទេបើគាត់អញ្ចឹងទៅហើយប៉ុន្តែប្រុសប្រុសខ្លះខ្ញុំតារាចម្រៀងប្រុសខ្លះគឺគាត់ច្រៀងយ៉ាងណាឲ្យតែខ្លួនឯងប្រុសទៅនឹងច្រៀងឡើងសិតតែគេមិនគិតពីយើងគេឈប់ស្រឡាញ់យើងហើយគេមិនខ្វល់ពីយើងស្អីណាយើងឯកោតើគេដឹងទេអញ្ចឹងខ្ញុំជាតិជាមនុស្សប្រុសច្រៀងយ៉ាងកើតគាត់ជាតិជាមនុស្សប្រុសច្រៀងយ៉ាងកើតដែរធ្វើមកដូចខ្ទើយដូចញីយ៉ាងម៉េចអញ្ចឹងគេមិនគិតពីយើងទេគឺលែងខ្វល់យើងហើយគេទុកយើងចោលយ៉ាងអាត្មាចិត្តគិតថាទេអញក៏ប្រុសគេក៏ប្រុសប៉ុន្តែចិត្តបែបនោះមានដូចគ្នាប៉ុន្តែដូចមិនយ៉ាងពេកទេដូចខ្ទើយយ៉ាងម៉េចហើយនេះដូចញីហើយទេឯណាខ្លួនឯងមនុស្សប្រុសប៉ុណ្ណាប៉ណីនាំនេះទៅច្រៀងឯណាគេមិនគិតយើងទេគេមិនខ្វល់ពីយើងយើងស្អីណាស្អីនៃធ្វើមកដូចយ៉ាងម៉េចទេឯងប្រុសហ្នឹងហើយគេចូលចិត្តស្ដាប់បទហ្នឹងដែរម៉ានៅជាមួយលោកដល់ពេលលោកចូលចិត្តបើកចម្រៀងហ្នឹងដែរអាចម្រៀងហើយវាលើអាមនុស្សប្រុសច្រៀងមនុស្សស្រីច្រៀងអីតែបើមនុស្សប្រុសច្រៀងចេញមកស្អីណាគេមិនគិតពីយើងទេគេជប់ខ្វល់យើងហើយដូចខ្មាច់លោកហ្នឹងចេះតែបន្ទោសលោកចង់រករឿងលោកទៅស្ដាប់កើតដែរបទអញ្ចឹងចេះតែស្ដាប់កើតហើយឯងទៅប្រុសសោះជិះមើលទៅដូចញីអញ្ចឹងអាស្រីគេមិនគិតចោះថាស្រីគេមិនគិតប្រុសគេមិនគិតវាសមទួញស្ដោកចឹងហើយឯងប្រុសដែរធ្វើមកដូចចេកយ៉ាងម៉េចចេះគេចេះតោះតោះលោកដល់ពេលទៅចម្រៀងអញ្ចឹងទៅខ្ញុំដល់ពេលទៅចម្រៀងអញ្ចឹងបើថាខ្មែរយើងបើនិយាយពីរឿងអាប្រាថ្នាហ្នឹងត្រូវការហ្នឹងណានាក៏ត្រូវការដែរដែលនិយាយថាខ្មែរយើងខាងដើមថាពួកមនុស្សកើតមកមានតម្រូវការខ្ញុំគាត់តែតិចឲ្យច្រើនវាមិនដូចឆ្កែឆ្មាឯណាដល់ពេលតម្រូវការវាកើតច្រើនវាចាប់ដើមកើតច្រើនអញត្រូវមានឡានត្រូវមានលុយត្រូវមានផ្ទះត្រូវមានគ្រួសារត្រូវមានអីមានអីមានថ្នល់ជាតិដើរកន្លែងអញដើរត្រូវមានពូលត្រូវមានភ្លើងត្រូវមានផ្សារទំនើបដាប់អីអីត្រូវមានស្អីស្អីណាអូកើតមកសពគ្រប់ប៉ុន្តែសួរថាបើមានតម្រូវការតែអញ្ចឹងសួរហេតុអីបានចេះតែនាំគ្នានិយាយខ្លះទេណានិយាយអ្នកខ្លះទេហេតុបានទៅនាំគ្នានិយាយថានយោបាយនឹងខ្លួនឯងគ្មានទេហើយខ្លួនឯងមិនជាប់ដល់នយោបាយដោយដែលអាត្មានិយាយខាងដើមហ្នឹងថានយោបាយប្រែថាវិធីដោះទុកវិធីដោះបញ្ហាឯកជនក៏មានដែរអ្នករៀនសូត្រត្រូវរលួយដើម្បីដោះស្រាយថ្លៃសាលាផងថ្លៃរស់ផងរកកន្លែងដេកពួនផងយុវជនទៅវិស័យបើទោះជាកូនអ្នកក្រក៏ត្រូវរកលុយថែមទៀតដែរដើម្បីចាយវាដោះស្រាយជីវិតរៀងរៀងខ្លួនការងារឯកជនរបស់ញោមនោះនោះមិននយោបាយមកវិញយើងមានតម្រូវការបានតែយើងធ្វើចំនោះណាមានតែឆ្កែទេដែលវាអត់នយោបាយនោះណាគេនិយាយថាអត់មាននយោបាយក្នុងខ្លួនគឺឆ្កែហ្នឹងមកពួកឆ្កែវាអត់ចាំបាច់គិតច្រើនវាស៊ីតែឆ្អឹងកន្លែងដេកក៏មិនបាច់មានតាណាក៏បានតាណាក៏បានអញ្ចឹងដួលដាល់ដល់តាណាក៏ដួលខ្លួនទៅហ្នឹងមេឃភ្លៀងត្រូវខ្យល់ត្រូវភ្លៀងក្រោកទៅទៅកន្លែងផ្សេងទៅបើគេគប់គេជេរទៅក៏ទៅកន្លែងផ្សេងទៀតទៅវាអត់មានចាំបាច់ត្រូវសូន្យសាញ់ទេដល់ពេលរបស់ស៊ីចុកចាំតែមនុស្សក្អួតទៅជុះក៏បានខ្វះអីអាចលេមុខឲ្យគោកដីឆ្អឹងឆ្អែកតាមផ្សារអញ្ចឹងណា
បានជាគេថាឆ្កែទេដែលមិនមាននយោបាយប៉ុន្តែមនុស្សមានតម្រូវការដូចញោមចំណាំយាយត្រូវការឡានត្រូវការលួយត្រូវការគ្រួសារមានប្រាក់ខែគ្រប់គ្រាន់ក៏អាចស្លៀកពាក់មនុស្សស្រីត្រូវការជាមនុស្សប្រុសទៀតតែងខ្លួនតែអីចឹងណាមានផ្លូវដើរមានខ្នល់មានស្អីណាដូចគេដូចឯងហ្នឹងខ្មែរយើងទៅនៅថៃមើលថៃទៅមកបន្ទោសខ្មែរនេះឯងថាខ្មែរយើងមិនដូចថៃសោះគេអីអីចឹងទៅទៅនៅក្រៅទៅឃើញគេល្អចឹងទៅស្ថានភាពណាទៅបានយើងដូចគេចឹងឃើញសិតតម្រូវការចុះបើមានតម្រូវការវាក៏ផុតនយោបាយឯងឆ្ងល់នេះវាមិនផុតទៅណាវាអត់ទេខ្ញុំសាក់គិតមើលអានឹងគេថានយោបាយឯកជនដល់ពេលនយោបាយបែបពួកគណៈដោយក្រមហ៊ុនការងារចឹងរស់នៅក្រមក្រមរស់ស៊ីចូលគ្នាហ៊ុនចូលគ្នានោះបើយើងមិនជួយគ្នារកផ្លូវដោះស្រាយទេក្រុមហ៊ុនយើងវាអត់លុបវាអត់លាយអានឹងនយោបាយពួកគណៈដល់ពេលមួយទេគេថានយោបាយជាតិដូចយើងនៅក្នុងប្រទេសតែមួយខ្នល់តែមួយប្រៃតែមួយទឹកតែមួយដីតែមួយអធិបតេយ្យតែមួយឥសរភាពក៏តែមួយភូក៏ទ្រព្យក៏តែមួយពុនដាចូលមកលុយកាក់យើងក៏តែមួយទេសចរក៏តែមួយមុខមាត់យើងក៏តែមួយវប្បធម៌ក៏តែមួយភាសាក៏តែមួយអបាយោរួមតែមួយតែមួយដែលវាសាយទៅមនុស្សគ្រប់តែគ្នាហ្នឹងអានងឯងដែលជាហេតុនាំឲ្យគេហ្នឹងតែងហៅថាណែគ្មាននរណាមួយរួចខ្លួននេះរឿងសង្គមនឹងរឿងរបស់អ្នកទាំងអស់គ្នាទេនយោបាយជាតិហ្នឹងគឺជាវិធីដោះស្រាយបញ្ហារបស់ជាតិហ្នឹងណាឧទាហរណ៍ថាបើយើងនៅក្នុងផ្ទះហ្នឹងទៅផ្ទះយើងវាធំវាធំវាកើងយើងបោសម្អាតទាំងជូតទាំងដាំលបងយើងការពារអញ្ចឹងទៅយើងក៏វាស្រួលទាំងអស់គ្នាទៅតែថាបើយើងរៀងរៀងខ្លួននឹងរាល់រាល់គ្នានឹងអត់រវល់អីសោះកន្លែងនៅយើងវាស្វោកគ្រោកវាមានចោលចូលអញ្ចឹងទៅវាលួចអស់ទៅហើយយើងបានអីស៊ីគេនិយាយអញ្ចឹងបានទីគេចេះតែស្រ័យថានយោបាយរួមទាំងលោកសងនឹងផងមានរួចទេមានឯកជនណាមួយបោះឲ្យផុតនយោបាយគាត់ថាអញ្ចឹងហើយយើងនិយាយថាក្នុងនាមខ្ញុំកណាបានជាបួសទៅហើយមិនទម្លាយពុទ្ធចក្រទៅទេពួកបានជាបួសទៅហើយពេញចិត្តក្នុងការបួសទេនយោបាយរបស់អ្នកបួសមានតែចូលរួមបែបអ្នកបួសមានតែកាន់លុបពេងដើរណាទៅតវ៉ាដោះស្រាយបញ្ហាទេបែបហ្នឹងវាមិនត្រូវផ្លូវទេហើយវាមិនសមក្នុងនាមជាអ្នកបួសផងតាប្រពន្ធអង្គយើងនេះជាគ្រូនៃយើងព្រះអង្គធ្វើនយោបាយបែបណាពួកព្រះអង្គមានសាវកព្រះអង្គដោះស្រាយរឿងសាវកដែរបងក៏ពីធម្មទេសនាទៅបងក៏បង្ហាញធម្មទេសនាទៅពយលពិខុសពីត្រូវហើយឲ្យជំរឿនផ្លូវដើរអាហ្នឹងនយោបាយបែកព្រះ45ឆ្នាំរយៈប្រយុទ្ធមិនសឹងទាល់ភ្លឺទេបងក្រោកហើយប្រមាលមើលតាំងថ្ងៃហ្នឹងទៅជួយសត្វណាហ្នឹងទី1មិនអញ្ចឹងគេហៅថាមើលលោកបនិស័យសត្វនោះដល់ពេលព្រឹកឡើងទៅបិណ្ឌបាតទៅដើម្បីសັດបានថ្វាយទៀនផងដើម្បីតែឆានបាយនោះក៏ដើម្បីប្រយោជន៍គេដែរបើព្រះអង្គកុំគិតប្រយោជន៍គេព្រះអង្គឆានបាយក្នុងវាំងបាត់ហ่ะពួកបិដាជាស្ដាប់នោះមិនទៅដើរបិណ្ឌបាតអីហើយទៅបិណ្ឌបាតនឹងដើរទៅរកអ្នកក្រទេទៅរកកន្លែងណាដែលវាក្រក្រនោះពួកគិតឃើញថាអ្នកក្រវាមិនបានសុខបច្ចុប្បន្នបើសុខបច្ចុប្បន្នរមឃើញឲ្យសុខក្នុងបរលោកទៅចុះព្រះអង្គរត់ទៅរកតអ្នកក្រទេដើម្បីអ្នកក្រដាក់បាតសម្បីតែរឿងឆានបាយក៏ព្រះគិតគេដែរក៏ជានយោបាយដែរឆានបាយហើយគិតនយោបាយទៀតបន្ថែមពីការទៅឲ្យគេដាក់បាតបានបនកុសលនោះអង្គសំដែងធម្មទេសនាទៅផងហៅថាផតតានមូតនីជីឬឬតែឈប់ទេដល់ពេលថ្ងៃឡើងព្រះអង្គសម្រាកតែបន្តិចទេគង់ក្រោមដើមឈើគេហៅថានៅក្នុងវិហារធរណាចូលទៅក្រោមដើមឈើសម្រាកនោះក៏ពិចារណាមើលតទៀតតើគួរបញ្យលសត្វលោកយ៉ាងម៉េច
ក៏បីតាអង្គុយនោះក៏គិតនយោបាយដែរដល់ពេលថ្ងៃរសៀលប្រោសបាសកបាសកាឲ្យពួកគេទៅស្ដាប់ធម៌ក្បាលបលុបប្រោសភិក្ខុណីសាមណេរដល់ពេលយប់ជ្រៅមកមិនតន្តពីតន្តនោះក៏អមមិនទាន់សឹងទេដោះស្រាយបញ្ហារបស់ទេវតាមេព្រំ45ឆ្នាំព្រះអង្គតែអញ្ចឹងបានព្រះអង្គបញ្ជូនខ្លីនោះរាងកាយវិត្រុតទ្រោមកើតរោគសួតចុងបង្ហើយក្រោយដែល30បានសឹងព្រះអង្គធ្វើនយោបាយដែរតាព្រះបញ្ញុលធម្មទេសនាដល់អ្នកស្រុកនោះបើគុំតែមានព្រះត្រាស់ដឹងឡើងយើងវាលងើរកផ្លូវអីមិនឃើញហ្នឹងណារកសុខផ្លូវចិត្តវាមិនឃើញព្រះអង្គឃើញថាវាជាបញ្ហាវាជាណីវាជារឿងដែលត្រូវដោះស្រាយដល់ពេលឧបាយសម្រាប់ដោះមានតែការបញ្ញុលទេហើយយើងជាភិក្ខុសាមណេរបួសហើយមានតែធ្វើអញ្ចឹងមិនធ្វើមិនឯណាទៅកាន់ដុំកាន់តុងកាន់ជ័យឯណាទៅទទួលមួយគេនោះអត់មានទេបញ្ញុលអ្នកស្រុកចេះដឹងអញ្ចឹងទៅហើយពួកគាត់ស្គាល់អស្គាល់អក្រក់ទៅជានយោបាយហើយបើថាដូចកូនណានិយាយថាកណាមិនជាប់នយោបាយទេកុំឆានបាយសោះព្រោះកណាការឆានបាយជាតម្រូវការហើយតែតម្រូវការធ្វើមិនបាយវាមានចេះកាត់ឯងណាវាមានផ្លូវរបស់វាបាយវាមានចេះកាត់ឯងនេះលោកម្ចាស់អ្នកថ្លៃដឹងហើយតាមានបាយណាកាត់ឯងទេបើយើងសឡឹងត្រង់ថាបាយកាត់ឯងតាកណាដើរទៅមុខផ្ទះគេកាត់តែកន្លែងបានចុះយើងសឡឹងហោះនឹងតិចមុនវាមកដល់បានគឺទៅណាវិញវានៅដោកស្រូវជំនន់នៅដោកស្រូវវានៅស្រែស្រុកបើកុំពួកគេធ្វើស្រែមិនតែបានបាយមិនបានចឹងខ្ញុំគ្មានណាមួយរួចនយោបាយទេឲ្យតែពួកអ្នកមានតម្រូវការខ្ញុំវាលែងតែពួកដែលអស់តម្រូវការទៅហើយมันបានស៊ីចាយប្រយោជន៍ពីផែនដីនឹងសោះតែនៅភពផ្សេងអញ្ចឹងទៅពួកគេផត់នយោបាយដូចក្រមគ្រូអក្យអញ្ចឹងណាគ្រូអក្យបណ្ឌិតពុទ្ធសង្ឃមិនក្រមឯថាគាត់ពួកគាត់និយាយយ៉ាងគាត់ថាគាត់អត់មាននយោបាយទេអ្នករៀនធរនោះមិនត្រូវជាប់ដោយនយោបាយទេដាច់ពីគ្នាទៅកុំឲ្យគាត់លឿនសោះរឿងនយោបាយគាត់បិទតែជាគាត់តែពេលកូនសិស្សគាត់ក៏កាន់ជើងគាត់គាត់មិនស្ដាប់វិជ្ជាគាត់មិនរវល់រឿងយោបាយទេគាត់ថារឿងសង្គមអីតែលើរឿងគេយកដីយកទឹកទៅវាក្តៅក្រហាយចិត្តវាខូចកុសលអស់លិញនេះគាត់លើកំណាប់របស់គាត់នឹងទឹកមួយក៏ឡងកំកបងដៃណានាំឲ្យចង្រៃល្អបើគាត់ថាបើទោះជាគេចោលក៏ដោយនិយាយថាយួនហ្នឹងចោលយកដីខ្មែរហ្នឹងវាអាក្រក់ប៉ុណ្ណាប៉ុណ្ណាទេប៉ុន្តែយើងគួយសឡឹងសឡឹងមកវាគង់មានចំណៃល្អខ្លះទេសឡឹងទៅយួនទោះបើទោះជាអញ្ចឹងដែរប៉ុន្តែនៅខ្មែរដាក់បាតលោកដែរតាទឹកមួយប្រឡងកុំក្បងដៃឬថាវាតិចពេករកកន្លែងល្អមិនឃើញសោះមានតែបៀតបៀនឯងជប់សោះតាំងពីសតវត្សទី1មកសឡឹងទៅវារកកន្លែងល្អមិនឃើញសោះដល់ពេលរកកន្លែងល្អមិនឃើញឃើញវាតិចពេកឃើញថាយូរយូរមកម្ដងមកម្ដងហ្នឹងគឺដាក់បាតលោកអីចឹងទៅអញ្ចឹងប៉ុណ្ណឹងក៏បានដែរចូលជើងបានដែរបើតិខ្វល់គឺប៉ុណ្ណឹងទៅតែអញ្ចឹងក៏មានដែរហើយទៅនិយាយណែនាំគេមកឲ្យលវលរឿងយោបាយទីសំគេក្តៅតិចអីវាពិបាកយ៉ាងដែរណាមានពេលខ្លះយើងគិតថាគាត់ជួយផ្សព្វផ្សាយជាធម៌ជាអភិយលអ្នកស្រុកបានច្រើនហើយយើងទៅនិយាយគាត់អត់មិនហើយរឿងបញ្យលអ្នកស្រុកចេះដឹងមានអ្នកណាគេថាប៉ាន់បើទៅផ្ដាល់កំណត់អញ្ចឹងហើយមានអ្នកគេស្ដាប់គេជឿច្រើនផងហើយយើងទៅនិយាយអញ្ចឹងម៉ែយើងមានម៉ាត់អ្នកដែលខ្វល់ខ្វាយប្រយោជន៍រួមហ្នឹងហើយស្អាប់យើងទៅនិយាយអញ្ចឹងទៀតធ្វើម៉េចអញ្ចឹងក៏ឲ្យគេថាបានទៅញោមត្រូវធ្វើខ្លួនជាបុគ្គលសាធារណៈអត់មានកើតជាអាទិទេពណាគេនិយាយបានទេទោះជាប្រមុខបកមេបកណាក៏ដោយ
ប្រធានបកមេបកប្រមុខបកគ្រូធัวគ្រូអីណាក៏ដែរតែមានចំណុចឲ្យគេនិយាយបានគេនិយាយហើយក៏មកធ្វើខ្លួនណាគេនិយាយបានបើទោះជាយើងកាត់គ្រូធัวកាត់ធម្មាចារ្យនាំមុខគេក៏ដោយយើងមានចំណុចឲ្យគេនិយាយបានគឺត្រូវនិយាយបានកើតទៅជាប្រមុខកើតទៅជាមេស្អីក៏ដោយវាគ្មានណាមួយដែលកើតលើផែនដីនឹងឲ្យរួចផុតចាក់នយោបាយទេនយោបាយគ្រាន់តែជាវិធីដោះបញ្ហាទេប្រពន្ធព្រះអង្គត្រូវការជួយអ្នកស្រុកព្រះអង្គក៏លេខឃើញថាអ្នកស្រុកវាល្ងង់ទើបព្រះអង្គសម្ដែងធម្មទេសនាទៅឲ្យអាសាវកដើរតាមនឹងទៅបាទទោះជាគ្រូក្នុងសាសនាផ្សេងផ្សេងដូចគ្រីស្ទៀនអីចឹងទៅនៅក្នុងអ៊ីស្លាមអីគេក៏មាននយោបាយរបស់គេដែរគ្រូរបស់គេសាសនារបស់គេគេច្រឡឹងឃើញអាសាវករបស់គេល្ងិតល្ងង់កន្លែងណាគេទៅប្រយុទ្ធដល់ពេលសាវករបស់គេចេះដឹងទៅបរិស័ទរបស់គេចេះដឹងទៅគេយកអាចចំណេះដឹងទៅដោះស្រាយបញ្ហារបស់គេអានោះគេហៅថានយោបាយហើយសារបស់យើងអ្នកបុះនៅក្នុងសំណាក់សាស្ត្រាដែលធ្វើនយោបាយដែរហើយរស់នៅអាស្រ័យបាយដែរនៅក្នុងប្រទេសនេះដែរឲ្យទៅផុតនយោបាយមិនឯងគុណវាមិនអាចផុតទេចេះតំណោះនេះក៏ហក់ខ្លួនឯងទៅខ្ញុំមិនជាប់ឈាមទេអ្នកឡើយនិយាយខ្ញុំមិនជាប់សាច់ឈាមនយោបាយទេខ្ញុំមិនចង់ឮទេនយោបាយមិនជាប់ឈាមមិនជាប់ខ្សែសាឡាយឲ្យពួកគេធ្វើទៅអាប្រូតឲ្យពួកគេធ្វើទៅនោះណាបានកើតបញ្ហារកខុសរត្រូវឃើញបានត្រឹមតែយំគាត់ថាខ្ញុំកណាតូចចិត្តខ្លួនឯងជាប្រជាជនរកដីនៅមិនទាន់បានផងมันបានចោតប្រកាន់ទេតែកាត់ដីស្អីឲ្យគេនោះប៉ុន្តែហេតុអីសាសដតីសោះទោះគេមានភូមិមានស្រុកគឺយកចិត្តទុកដាក់ម្លេះភូមិខាងអាត្មានោះតាំងពីកើតមកមកតរឡើយនោះមិនទាន់បានខ្នល់ថ្មដើមម្ដងផងដីហុយទៅលោកតែស្ដេចម្ដងលិចត្រឹមកកមិនទាន់មានប្រព័ន្ធភ្លើងប្រព័ន្ធទឹកឯណាទៅដល់ទេហើយស្ទើរតែប្រឹងខ្លួនឯងនោះទៅនៅកុហកនៅចណ្ដៅនៅដៅចឹងទៅហើយគ្រាន់តែសាសផ្សេងឯងក៏ស្រួលយ៉ាងនោះវាសមឲ្យយើងម្ចាស់ទឹកម្ចាស់ដីវាចណែនចឹងហើយក៏បន្ទោសគាត់ណាកុំឲ្យគាត់ពេលដែលគាត់តូចចិត្តគាត់អន់ចិត្តចឹងទៅគាត់និយាយជ្រុលអីតិចតួចណាមិនក៏កាត់ដីឲ្យគេចឹងទាំងតែយើងជាម្ចាស់ដីផ្ទាល់មកនៅក៏បន្ទោសគាត់វាសមឲ្យគាត់អន់ចិត្តនឹងមែនកុំតែអាងចាប់លើសម្ដីអាពួកនេះឲ្យតែអញនឹងប្រឆាំងវាដឹងថាស្អីស្អីណាមានញោមខ្លះគាត់កើតជាមន្ត្រីគាត់កើតជាមន្ត្រីកពុះណាកពុះណីដែលគេចាត់ទុកថាល្បីអាគេរិះគន់គេតូចចិត្តគេសម្ដែងអារម្មណ៍មិនសប្បាយចិត្តទៅក្នុងរឿងនោះគាត់និយាយថាអាពួកនោះគេចេះតែល្អអាពួកអត់ដីនៅនោះអាគេដីរាប់ពាន់ហិកតាគេមិននឹងទៅស្អីផងគេមិនខ្វល់ពីរឿងបាត់ផងឯងគ្មានដីនៅម្ដុំផងខ្វល់បាត់អីម៉េះទៅនិយាយអត់លេះអត់លើគ្មានដាក់កាយចឹងធ្វើដល់មន្ត្រីមួយទាំងនិយាយឲ្យក្មេងជានិយាយខ្ញុំមានបែងចែកពីខុសពីត្រូវព្យាយាមយល់អារម្មណ៍គ្នាសោះយ៉ាងណាក៏យល់អារម្មណ៍ហេតុបានពួកគាត់និយាយអញ្ចឹងនោះដល់ពេលសឡឹងមើលទៅឃើញថាវាអញ្ចឹងមែនកន្លែងយើងវាមិនទាន់គ្រប់ជ្រុងណាខ្លះនេះវាមិនទាន់បាននៅមែនជួនកាលទៅនៅពីដើមពីដើមបែបទាំងកាត់មាត់យកក៏មានយល់ដឹងឯណាគាត់ចេះតែឆ្កាព្រៃនៅទៅគាត់ថាដីហើយទៅតែគាត់ឆ្កាព្រៃនោះគាត់ថាដីគាត់ហ่ะគាត់ចេះនៅដល់20ឆ្នាំគាត់ថាដីគាត់នឹងហើយដល់ពេលឯងនេះខ្លងថ្មីគេថាឆ្កាទៅឆ្កាដីរត់អញចេញខ្លងទៅគ្នានោះបាត់ដីទៅបាត់ទៅគាត់អញ្ចឹងក៏មានហើយមិនឲ្យគ្នាល្អហ្មងបើកើតនៅនឹងអីនឹងជួនកាលទៅនៅនឹង10 20ឆ្នាំទីផុតរកឡើងនៅបានហើយសាប់ឯងណោះសម្ព័ន្ធមិត្តរឹតបន្តឹងរឹតកកច្បាច់កគាត់រឹតបន្តឹងគាត់
ឲ្យនៅយ៉ាងទៅយកចិត្តទុកដាក់អាខ្លាចគេរត់ទៅវិញម៉ាបានជាអាត្មាចេះនិយាយលេងថាបើយើងមិនយកចិត្តទុកដាក់នឹងសម្ព័ន្ធមិត្តយើងទៅតែលោកវាអន់ចិត្តអញ្ចឹងអាពួកខ្មែរនេះអញមិននៅកន្លែងវាជីកទុកនៅយូរហើយមិនប្រមឯងអញបានដីនៅសោះអញមិនសប្បាយចិត្តអញទៅវិញអស់ពួកយើងទៅវិញកុំនៅវាខ្វាគុំយើងមិនខ្លាចអញ្ចឹងមែនបានប្រឹងរឹតតឹងអញហេបានថាចាប់ដែរអាត្មាចង់និយាយសម្រាប់ញោមអ្នកល្អខ្ញុំដែលញោមឃើញរឿងចឹងហើយអន់ចិត្តញោមល្អបើញោមនៅតែល្អតិចគឺបានត្រឹមល្អនោះហើយបើញោមល្អរួចហើយណាបើញោមល្អរួចហើយបន្ទាប់ពីល្អហើយឈប់ដូរតែឡើងញោមនឹងល្អទៀតតែប៉ុណ្ណោះបើញោមមិនធ្វើឲ្យលើសពីត្រឹមតែល្អនោះហើយគឺនៅល្អនោះហើយល្អតកូនតចៅហើយអាចថាកូនចៅរបស់ញោមលែងបានពេលល្អទៀតលែងបានឱកាសល្អមកជំនាន់យើងនឹងបានល្អអីចេះចុះចេះចុះបើញោមនៅតែល្អនឹងអត់មានធ្វើអីលើសពីល្អញោមនឹងល្អមួយជីវិតហើយកូនចៅរបស់ញោមអាចនឹងល្អតទៀតឬអត់បានពេលល្អមកពួកអ្នកខ្លះលែងបានល្អឯងទៅនៅថៃទៅនៅអីតាំងពីក្មេងក្មេងទៅតាមម៉ែឪថៃចង់ថៃខ្មែរចង់ខ្មែរបៃឡាំពេលឡាំដឹងខ្លួនឯងសោះអីដល់ពេលមកវិញសួរម៉ែណាដីខ្ញុំនៅដីវាណាលោកដីបាត់ហើយឥឡូវទៅនៅណាវិញរកលុយទិញដីអូទិញបានទិញកោះកង់ចិនទិញអស់អូយរឿងចិនរឿងយួននេះគេមកឲ្យយើងសោកស្រួលទេខ្ញុំនិយាយតាមត្រង់គេមកឲ្យយើងសោកស្រួលទេមិនដល់ទៅនិយាយលាក់លៀមទេរឿងចិនរឿងយួននេះណាមិនឲ្យយើងសោកស្រួលទេដាច់ខាតមកទីថាញោមសង្ឃឹមថាក្រែងលោថ្ងៃណាមួយទៅសម្ព័ន្ធភាពរបស់យើងនឹងល្អឡើងប្រសើរឡើងកុំសង្ឃឹមអីសោះអត់អាចទេមានតែតឹងទៅតាំងទៅគ្មានអ្នកណាជួយយើងទេតាំងពីណាពីណៃមកដែលឃើញចិននយោណាមកធ្វើប្រយោជន៍ដល់ខ្មែរអត់ទេមានទេគឺមានតែរិតកកហ្នឹងហើយហើយតែយើងនិយាយយ៉ាងទៅពួកអ្នកបានប្រយោជន៍ពីរឿងហ្នឹងគាត់ថ្លឹងមកហ៎នេះលោកអង្គនេះមិនគ្នាអញណាវ៉ៃលោកអង្គនេះវាអានេះអានោះប៉នេះប៉នោះអាហ្នឹងចាប់ដើមគិតអាក្រក់ណាគាត់ថាមិនអាចគិតអាក្រក់គិតល្អមករឿងពិតវិញចឹងទោះថាមនុស្សម្នាក់ហ្នឹងដូចថាមិនចង់សំរឿងគេវាយពេកដើរតាណាក៏វាយដើរតាណាក៏វាយឯងទៅពូនតាណាក៏តាមវាយដល់ទៅនឹងវាយផងបោចសក់ផងផ្ទះក៏ភ្លៀងផងដេកម្បានអីម្បានលោមដាក់ផងហើយគ្រាន់តែថាល្អូតបទៅវិញថាអីវាធ្វើបាបអញណាពួកនេះគ្រាន់ល្អូប៉ុណ្ណឹងឲ្យលោកនេះហើយត្រង់យើងធ្វើបាបគេពេញទឹកពេញដីមិនក៏យើងមិនគិតផងប្រជាពលរដ្ឋដែលគាត់រងទុក្ខរងអយុត្តិធម៌គាត់ល្អូចឹងហីមកចង់ឲ្យគាត់សង្ងំចឹងអូយមិនអីទេគេធ្វើបាបអញប៉ុណ្ណាប៉ុន្តែយើងមិនត្រូវល្អូទេពួកកណាយើងល្អូយើងពោលយើងនិយាយការពុតទៅក្រែងលោអ្នកធ្វើបាបយើងគេអន់ចិត្តគេតូចចិត្តទៅគេលែងឲ្យយើងល្អូអញ្ចឹងណាគេលែងរាប់អានយើងអីចឹងខ្ញុំសាកគិតមើលពួកគេធ្វើបាបគ្រប់តាយ៉ាងឲ្យមកឲ្យល្អូមិញប៉ុន្តែអាត្មាចង់និយាយដល់ញោមអ្នកស្ដាប់ថាបើបានត្រឹមតែល្អូគឺនៅតែល្អូហ្នឹងហើយដឹកគុណហើយមានដឹកគុណខ្លះហ្នឹងឲ្យទៅជួបគ្នានិយាយយ៉ាងចង់ឃើញស្រុកទេសយើងរុងរឿងចម្រើនរុងរឿងដល់បានតែប៉ុណ្ណោះលោកតាអញ្ចឹងប៉ុន្តែប្រកក្តីរបស់លោកលោកដែរគិតប្រយោជន៍រួមទេដឹងតែរឿងអនាគតណាឃើញរបស់លោកលោកដាក់ភាពជោគជ័យនៅក្នុងក្បាលរបស់លោកអញតទៅចប់បរិញ្ញាចប់អនុបណ្ឌិតចប់អីចប់អីជំនាញអីជំនាញអីប្រាក់ខែប៉ុណ្ណេះប៉ុណ្ណេះអាចរស់បានសារ៉េកូនគេទុកមួយសិនហើយក៏សឹកទៅបាត់ទៅ
ប្រសិនតែគេទៅរកស៊ីទៅគេទៅជាស្អីណាសហគ្រិនសហស្អីណារបស់គេមានលុយចាយអញ្ចឹងទៅគេថាគេជោគជ័យហើយហើយគេក៏រស់បែបក្រុមក្រុមអញ្ចឹងទៅថាអ្នកស្រុកចោះក៏អ្នកស្រុកនៅពេលលោកយើងបានស្និទ្ធនៅក្នុងធម៌ព្រះដែរប៉ុន្តែទៅជាគិតអញ្ចឹងដែរបាទដែរខ្ញុំអាត្មាគ្រាន់តែឃើញញោមល្អូអញ្ចឹងណាញោមខ្លួនឯងក៏ល្អូដែរតូចចិត្តដូចតែញោមប៉ុន្តែគ្រាន់តែចង់ទឿនថាកុំបានត្រឹមតែតូចចិត្តបើញោមត្រឹមតែតូចចិត្តទេគឺត្រូវតែតូចចិត្តនោះហើយតូចចិត្តគឺតូចចិត្តរហូតមានពេលបានអីលើសពី មិនមានញោមក៏តេមកប្រាប់គាត់ថាមកឲ្យតេញោមកណា line និយាយលេងតាមពិត line ម្ដងនិយាយធေါ်បកស្រាយបញ្ហារបស់ញោមប៉ុន្តែសឹងលុបក៏និយាយនៅឃើញចង់និយាយទឿនញោមញោមចង់បំណងក្នុងការនិយាយនឹងចង់និយាយទឿនញោមអ្នកដែលល្អប្រសិនបើមិនល្អមិនទឿននេះអ្នកដែលសុខទៅហើយណាមិនទឿននេះប៉ុន្តែចង់និយាយថាណាដែលអ្នកណាដែលមិនសុខហើយបានត្រឹមតែល្អចង់ប្រាប់ញោមថាបន្ទាប់ពេលញោមល្អហើយញោមអត់ធ្វើអីសោះគឺនៅតែល្អហ្នឹងហើយគឺល្អរហូតទឹកឡើងបើភ្នែកឡើងមើលទូរស័ព្ទទៀតល្អអូយស្អីទៀតរផុតពីហ្នឹងទៀតណាមិនដៃឡើងបើមើលទៀតល្អទីបើញោមល្អអញ្ចឹងទេគឺល្អហ្នឹងហើយបានតែចឹងល្អជាកំណត់បោះអាត្មាថាកំឲ្យត្រឹមតែល្អរឿងល្អគឺល្អហើយតែលើសពីល្អទៅចាប់តាំងពីថ្ងៃហ្នឹងទៅតាមដានស្ដាប់ពីនយោបាយផងគណៈបកដែលត្រូវតាមដានស្រុកយើងអះយើងនិយាយថាវាមានតូចតាចឹងដែរប៉ុន្តែមាន3ធំធំ CPP នេះមួយត្រូវតាមដានតិច CNOP LDP ហើយនឹងកសែតវិសុបារាំងសុ OSA វិសុអាស៊ីសេរីឬសារព័ត៌មានពេកកំណត់ទស្សនៈផ្សេងផ្សេងដែលគេផុសឡើងតាមដានមើលផងបង្កើនចំណេះដឹងបង្កើនការស្វែងយល់ដល់ខ្លួនឯងនឹងទី1បើការស្ដាប់ហើយបង្កើនការស្វែងយល់ក៏សម្គាល់នេះអាក្រក់នេះល្អនេះផ្លូវចេញនេះផ្លូវដោះស្រាយអញ្ចឹងណាបើការដឹងមួយដល់ខ្លួនឯងហើយនឹងព្យាយាមបញ្ចូលទៅអ្នកដទៃកុំឲ្យត្រឹមតែល្អអញ្ចឹងណាបើថាខ្លួនឯងបានយល់កន្លែងណាទៅបើតបពីយល់ខ្លួនឯងសំបីតែមួយក៏ក្បៃហៅអ្នកក្បែរខាងឲ្យគេយល់ផងតើតើរឿងពធក៏ដោយឬសង្គមរឿងទស្សនៈនយោបាយក៏ដោយបើញោមបន្ទាប់ពីល្អហើយញោមធ្វើរឿងហ្នឹងថ្ងៃក្រោយទៅអាចនឹងលែងបានល្អអាចនឹងដោះស្រាយបានប៉ុន្តែបើគ្រាន់តែល្អគ្រាន់តែជេរហើយនៅប៉ុណ្ណឹងទេញោមតទៅលែងមានឱកាសក្នុងការល្អហើយហើយកុំទៅរំពឹងពីរឿងក្តីសុខហ្នឹងកើតឯងឯងថ្ងៃក្រោយទៅអធិស្ឋានផងខ្ញុំមានម្នាក់គេញោមក៏តេមកមិញគាត់តេស្អីទេគាត់មានការស្អីបន្តេមកអាត្មាទាំងយប់ហ្នឹងប្រាប់ថាកំពុងតឡាយមនុស្សខ្លះវាអត់ចេះស្ដាប់ហេតុផលអីទេអាត្មាមិនសូវសំដីល្អប៉ុន្មានទេជាមួយញោមអ្នកសួរធន់បើគាត់សួរដឹងខុសដឹងត្រូវអញ្ចឹងស្អីអីទេប៉ុន្តែខ្លះហ្នឹងកំពុងតឡាយអញ្ចឹងឆ្លៀតតបគាត់ទទួលទូរស័ព្ទគាត់ថាអាត្មាកំពុងតឡាយញោមចាំឡាយចប់ថាឲ្យភ្លាមហ្នឹងតេមកភ្លាមទេនឹងជិះគាត់យ៉ាងម៉េចសង្ស័យតើអត់មានតិចផងហ្នឹងវាបបាក់យ៉ាងដែរ
មកមិនសូវជាយកចិត្តបានទេមិនមែនថាយើងលោកអីចឹងនិយាយធោះហើយលោកគេមិនចូលចិត្តអីចូលចិត្តគេផងអត់មានយកចិត្តអីទេព្រោះថារឿងដោះស្រាយបញ្ហាខ្លួនឯងរួចផ្លូវចិត្តខ្លួនឯងក៏វាធ្ងន់ណាស់ទៅហើយអាឡ័យទៅយកចិត្តអ្នកផ្សេងទៀតនោះដូចថាយើងសម្រួលចិត្តខ្លួនយើងដោះស្រាយផ្លូវចិត្តខ្លួនយើងនោះក៏វាធ្ងន់ណាស់ពេកហើយទុកផ្លូវកាយក្នុងការដោះស្រាយរោគអាហារបាយទឹកក៏វាមិនមួយយ៉ាងហើយហើយរឿងទុកផ្លូវចិត្តរឿងខ្លួនឯងហ្នឹងត្រូវដោះស្រាយហ្នឹងក៏វាមកភាកធំទៀតហើយសូត្រតែមានពេលណាមានកលឹងឯណាទៅអង្គុយសម្រួលផ្លូវចិត្តញោមណាញោមណាកុំអន់ចិត្តនឹងអាត្មាណាដែលអាត្មាមិញនឹងបដាច់ទូរស័ព្ទរបស់ញោមយើងអត់ទេវាពិបាកពេកម្យ៉ាងទៅមនុស្សខ្មែរយើងវាចរិតមោហៈចរិតដោយច្រើននិយាយមិនសូវស្ដាប់គ្នាទេអាយើងបែបតិចទៅបែបលួងលួងនឹងមិនសូវស្ដាប់ទេតោះតប៉ះទៅម៉ាំងម៉ាំងទៅវិញចឹងអានឹងបានស្ដាប់បានអ្នកស្រុកយើងទៅអញ្ចឹងបើតើគួរយកចិត្តគាត់ងាប់អត់ទេអាម៉ាគ្រាន់តែនិយាយតទៀតឲ្យញោមបានស្ដាប់ថាបន្ទាប់អំពីញោមលូរួចហើយញោមកុំភ្លេចបង្កើនចំណេះដឹងខ្លួនឯងផងស្ដាប់គេស្ដាប់ឯងវិភាគបង្កើនការចេះដឹងដល់ខ្លួនឯងហើយឲ្យអ្នកក្បែរខាងអ្នកដែលស្ដាំដៃឬស្វែងដៃបន្ទាប់ពីយើងនោះឲ្យគេដឹងផងអាហ្នឹងបានដោះស្រាយបានបើញោមត្រឹមតែតូចចិត្តទេគឺចង់ឲ្យមកជីវិតហ្នឹងនៅតែចង់ឲ្យមកជីវិតហ្នឹងហើយបដូរទៅអ្នកដែលបដូរតិធិរួចហើយអាត្មាមិនថាទេប៉ុន្តែអ្នកដែលមិនទាន់បដូរណាញោមកុំគិតថានយោបាយរបស់អ្នកផ្សេងមានតែឆ្កែហើយនឹងឆ្មាប៉ុណ្ណោះដែលអត់នយោបាយសម្រាប់មនុស្សទាំងអស់ដែលមានតម្រូវការស្ទើរតែមាននយោបាយនយោបាយបែបបុគ្គលដោះស្រាយបញ្ហាជីវិតកើតក្រុមគ្រួសារនយោបាយគ្រួសារបែបពួកគណៈនៅក្នុងប្រទេសរួមបច្ច័យរួមឧទោអាត្មាលើកអធិបតេយ្យភាពបើសិនបើប្រទេសយើងអត់មានអធិបតេយ្យភាពអត់មានឯករាជ្យខ្លួនឯងសាសដន្តីគេមកបៀតបៀនគេមកដាក់សួរថាក្តីទុកនឹងវាកើតដល់ណាវាកើតដល់តែម្នាក់ពីរនាក់ឬយ៉ាងម៉េចវាកើតដល់អ្នកកាន់ការងារប្រទេសឬវាកើតដល់យើងរាល់គ្នាថាវាកើតដល់យើងរាល់គ្នាហ្នឹងហើយបើវាកើតដល់យើងរាល់គ្នាសួរថាហេតុអីបានអារឿងនឹងមិនជារឿងរបស់យើងអធិបតេយ្យភាពឯករាជ្យបូរណភាពទឹកដីសម្បត្តិជាតិប្រយោជន៍ជាតិអវ័យវិជ្ជារបស់ជាតិខ្នល់ជាតិផ្លូវជាតិពន្ធដាររបស់ជាតិរ៉ែរបស់ជាតិសត្វព្រៃដីក្នុងទឹកគោកអីទាំងអស់របស់ជាតិវប្បធម៌ភាសាទំនៀមទម្លាប់ដែលវាជាប់ដោយយើងដែរនេះដែលមួយណាបាត់ទៅនោះគឺវាខាតពីយើងដែរសួរថាបើវាជាប់ដោយយើងយ៉ាងដែរមកគឺយើងចិត្តផ្ដាច់ខ្លួនចិត្តផ្ដាច់ខ្លួនថាខ្ញុំមិនជាប់សាច់ឈាមនយោបាយទេយ៉ាងបានជាមានអ្នកខ្លះគាត់ក្តៅក្រហាយគាត់ចប់មកទៅវិញថាបើមិនជាប់សាច់ឈាមនយោបាយទេមានតែឈាមឆ្កែហ្នឹងហើយពូឆ្កែពូពងឆ្កែដែលមាននយោបាយពីកាលទីតែឆ្អឹងហ្នឹងចង់ដេកតណាដេកតណងច្បាច់មាននយោបាយដែរប៉ុន្តែយើងជាមនុស្សមានតម្រូវការឲ្យទៀមទារតល្អល្អទៀតខ្ញុំបែបនេះខ្ញុំនៅមិនកើតទេអាហាអីបាយចុងកអីចឹងខ្ញុំស៊ីមិនកើតខ្ញុំអត់បានបាយស្រូវតលៃអីចឹងដេកផ្ទះខ្ទមអ្នកខ្លះគេនិយាយខ្ញុំដេកខ្ទមដេកខ្ញុំចេះដេកទេខ្ញុំបានពុកបានវិឡាយនោះដើរចឹងដើមរួចទេបាទជីឡានហ្នឹងបើយើងតម្រូវការយ៉ាងហ្នឹងនេះមិនគ្រប់មាននយោបាយស្បីតែលោកសងហ្នឹងជួនកាទៅបូទៅហើយនៅលោកប្រាថ្នាជាងអ្នកស្រុកទៅទៀតអញ្ចឹងមិនគ្រប់គ្រប់ទេ
ហើយបើឯងបើខ្លួនឯងប្រាថ្នាយ៉ាងនោះតម្រូវការយ៉ាងនោះមិនក៏ដេកគុណមិនជាប់នយោបាយខ្លះនិយាយចឹងកុំយល់នយោបាយកុំលោភរឿងរបស់ជាតិយើងបុះដឹងតែបុះទៅនិយាយធ្វើមើលដូចធ្វើមើលដូចអ្នកនយោបាយចុះនរុកមិនចឹងមិនទេគ្រាន់តែថាបញ្ហាកើតមករួមយើងជួយដោះស្រាយឡើងណាបានដោះស្រាយឡើងហ្នឹងទៅក្នុងនាមជាអ្នកបុះដោះស្រាយបែបណាតែប៉ុណ្ណឹងតើមានទៅធ្វើស្រែធ្វើចំការណាចំនួនអ្នកស្រុកមានតែជួយផ្នែកកំដរដល់ពួកគាត់ហ្នឹងហើយពុទ្ធក៏ព្រះអង្គធ្វើយ៉ាងដែរហ្នឹងបើពុទ្ធធ្វើយ៉ាងដែរសាវកធ្វើយ៉ាងខុសដែរនេះមិនខុសអីទេទៀតលោកចាំមើលប្រសងខ្មែរយើងពីដើមសង្គមរាជនិយមតើលោកធ្វើអីអសរសាស្ត្រខ្មែរដែលលោកយល់ថាវិជារបស់ជាតិវាមានប្រយោជន៍ដល់ជាតិបានជាលោកខំប្រឹងរសារណាស់ហ្នឹងណាបារាំងគាត់ប្រឹងបដូរតើបារាំងសេះនេះគាត់ប្រឹងបដូរឲ្យយើងនឹងពាក់ដួនដែរតើប្រឹងប្រើភាសាបតបបតបដូចយួនហ្នឹងបានប្រសងខ្មែរយើងតតាំងប្រឆាំងទៅបានរសារសនមកទៅឥឡូវទៅទៅយួនគាត់បាត់ភាសាគាត់ទៅគាត់បានប្រឆាំងគាត់ប្រើភាសាបែបបារាំងទៅតួរូបបារាំងឲ្យចំនួនលួនឯងហ្នឹងខ្មែរយើងគាត់រសារសដើមរឿងអញ្ចឹងជាដើមបើកុំតែមានប្រសងចូលរួមពីមុនបានយើងបានប្រាមិនអញ្ចឹងប្រវត្តិសាស្ត្រខ្លះដែលជាប់ដោយសាសនាប្រវត្តិសាស្ត្ររបស់ជាតិបើកុំតែមានប្រសងរសារទុកស្មានបានយើងបានដឹងឥឡូវកម្ពីបត្រៃវិដកស្មានថាដេកគុណប្រែបានលោកសោកលោកសងខ្មែរយើងសប្បាយមានណាគេប្រែវិដកបានអត់មានទេណាបានបន្តិចតួជួនកាលលើមើលគុណទៀតចេះប្រែអីលោតប្រយោគចេះប្រែរកកំហុសឃើញអាកន្លែងគេវាយផ្លក់ផ្លាត់ទៅណាកន្លែងបេដកដូចថាវាជាប់ក្នុងសម័យមុនអង់គ្លេសលេខអីចឹងទៅវាយទៅវាខុសទៅណោមមកពេលនិយាយអីខុសទៅណោមចឹងទៅអវាយទៅវាខុសទៅណោមទៅវាផ្្លាត់ជាតួអសឬថាវាបលោកអីការចម្លងវាច្រើនវិញផ្្លាត់ពេញទូគេទៅរកកន្លែងនឹងឃើញអូវាលើខ្លួនគេគេថាគេអាចរកកំហុសរបស់ក្រុមដាច់ជួនណាបានគេថាអស្ចារ្យដែលជូនណាត់មើលដឹងខុសផងអញដឹងខុសទីហើយក៏លំមើលគុណទៅទៀតមិនទទួលស្គាល់គុណឧបការៈរបស់ពួកលោកទេឡាននោះក៏មានយ៉ាងដែរគេថាបល័យខ្ញីពួកបល័យខ្មោចចេះបានពីវិមាត់ទៅក៏លំមើលគុណឧបការៈរបស់ដូនតាបាត់ទៅបើកុំតបានគុណសម្បត្តិគុណបំណាច់របស់ពួកលោកពីមុនស្មានតែយើងបានប្រើខ្ញុំស្មានបានយល់ធម៌ខ្ញុំកណាយនេះមិនចេះបល័យណាពីមុនកុំតបានមើលបីដកមានដឹងខុសដឹងត្រូវណាស្គាល់អស់ស្គាល់ឲ្យក្រអីកើតកុំតអាស្រ័យភាសាខ្មែរដែលលោកខំប្រែវិបល័យមកអស់ប្រហែល30ឆ្នាំមិនប្រែបានបន្តិចឯណាប្រែផងស្លាប់ផងអស់ត្រង់តបានពីបត្រៃដកនឹងមកជំរងច្បាស់បន្តិចឯណានោះសតកណោបការៈរបស់លោកញោមណាដែលបានសិក្សាក្នុងកម្ពីបត្រៃបិដកឲ្យទទួលយកប្រយោជន៍ចំណេះដឹងពីមេរៀនព្រះហ្នឹងក៏គួរដឹងគុណពួកលោកប្រែដែរអ្នកនយោបាយណាក៏ដែរតើមើលសភៅតើតើអំពីបត្រៃវិដកនោះបើកុំតើបានគុណឧបការៈគុណបំណាច់របស់ក្រមដាច់សងពីមុនដែលលោកប្រែមកនោះស្មានតែយើងបានយល់មកនិយាយចឹងស្មានតែញោមញោមខខនោះទៅយល់មេរៀនព្រះស្មានមើលបល័យកើតប្រែចេញទេបើកុំតើមានលោកប្រែខ្ញុំតាំងពីសិលឹកដំបូងតែមកទួមើលចេញមកហើយពាក្យបត្រៃវិដកមិនមែនដូចធម្មបទទេងាយងាយណាស់ស្រួលប្រែអត់ទេលំបាកណាស់ពាក្យស្មានតែបានយើងយកមកនិយាយអួតចឹងអញយល់ធោះអញនោះយល់ជាងគេក្រៅពីនឹងយល់ខុសទាំងអស់ស្មានបានអួតចឹងអញ្ចឹងក៏បានទទួលកណោបការៈពីប្រសងដែរចង់និយាយថាវាមិនមែនតែប្រសងទេវាតកតងនឹងទាំងអស់គ្នាមានអញ្ចឹងណា
មើលតួយ៉ាងព្រះសង្ឃបងយើងមុនពីមុនក៏លោកធ្វើប្រយោជន៍ដល់ជាតិយ៉ាងដែរយើងសពថ្ងៃមិនធ្វើប្រយោជន៍ដល់ជាតិដូចគុណមានសមត្ថភាពរៀនចប់អញ្ចឹងធ្វើប្រយោជន៍ដល់សង្គមតែសម្រាប់ខ្ញុំកណ្ណាបានរៀនអីប៉ុណ្ណាបានចេះគិតថាបើអង្គុយតែចាំរៀនចប់ហើយចាំធ្វើប្រយោជន៍ចូលរួមដល់មនុស្សជាតិផងគ្នាណាថ្ងៃណាថ្ងៃណាបានរៀនចប់ទៅហើយបើម្នាក់ម្នាក់ដឹកកលភាពជោគជ័យក្នុងជីវិតទុកមុនទៀតចប់ទៅអញប្រាក់ខែប៉ុណ្ណេះអីប៉ុណ្ណេះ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 ក៏រឿងគ្នាឯងនឹងទៅប្តីប្រពន្ធនឹងទៅមានអាណាចាំមានប្រពន្ធមានកូនមានលុយមានឡានហើយមកងាកជួយសង្គមវិញគ្មានទេខ្មេះទាំងអស់បណ្ដាអ្នកនិយាយហ្នឹងសុទ្ធតែខ្មេះឲ្យតែនិយាយថាខ្ញុំចាំដល់ត្រើយសិនចាំរៀនចប់ចាំមានលុយមានឡានមានវិឡាដូចថាវាល្មមហើយណាចាំងាករេបែភៈដូចពលឹងខ្មោចដែលគេហៅណាដងតាណាដែលមិនទាន់បានទទួលស៊ីចុកទេសូមងាករេមកអត់មានងាកទេតើទៅគឺទៅហើយមិនទាំងអស់គ្នាប៉ុន្តែតាមដែលអាត្មាធ្លាប់ជួបមកគឺអញ្ចឹងមកតើទៅគឺទៅហើយមានមកវិញទេហើយបើបានប្រពន្ធចប់ប្រពន្ធខ្មែរយើងផងស្រីខ្មែរយើងផងមានដូចស្រីអឺរ៉ុបឯណាស្រីអឺរ៉ុបគេច្រៀងថាម៉េចស្រីអឺរ៉ុបគេច្រៀងថាបើបងក្បត់អូនបានប៉ុន្តែកុំក្បត់ជាតិគិតសង្គមមិនគិតគេបានប៉ុន្តែគិតសង្គមស្រីពីដើមគេច្រៀងអញ្ចឹងដល់ពេលយើងឥឡូវបងឯងបាទទោះជាបងអញមិនគិតអីទាំងអស់ដែរឲ្យតែគិតពីអូនគឺអូនត្រូវការនេះគេចំណាំនិយាយថាបាទទោះបងជាមិនជាមនុស្សល្អដែរមិនល្អសម្រាប់មនុស្សទូទៅពេញផែនដីប៉ុន្តែឲ្យតែល្អនឹងអូនគឺបងជាមនុស្សល្អនឹងមកគាត់ចង់និយាយថាម៉េចគាត់ចង់និយាយថាអញមិនខ្វល់ថាឯងឆ្កែឆ្មាស្អីទេចោលលួចទ្រព្យរកស៊ីពុកលួយបកាច់បកិនអាត្មានិយមចោលមកសៀតអីក៏ដោយហើយនឹងតក់ម៉ែតក់អើចេញពីផ្ទះក៏ដោយប៉ុន្តែឲ្យតែគិតបងអូនត្រូវកាយបងឲ្យនឹងអូនត្រូវកាយបងឲ្យនឹងនាំចូលហាងទីនេះទីនោះកប់គុណណាហើយតែបងល្អនឹងអូននឹងគឺអូនបងជាមនុស្សល្អហើយគេថាចឹងសម្រាប់គេហើយត្រីខ្មែរយើងភាគច្រើនជារឿងភាសានឹងដល់ពេលយើងនេះទុនជ្រីផងក្រោមអំណាចប្រពន្ធផងទៅកុំសង្ឃឹមថាបានមកគិតរឿងប្រយោជន៍រួមអីវិញនោះយ៉ាងបានថានិគុននៅលោកនឹងកំពុងរៀនផងធ្វើទៅផងទៅទៀតតនបាននៅលោកបើសិនបើសឹកទៅក្រែងអត់ឱកាសអញ្ចឹងណាតែថាតនៅលោកជាយុវជនរៀនផងធ្វើការផងពីថ្ងៃហ្នឹងទៅអញមិនចោលមកទៀតទេអញត្រូវរកការងារណាមួយដែលវាហូរចេញជាប្រយោជន៍តិចតួចក៏ដោយចុះឲ្យវារឿយរឿយនឹងដល់សង្គមរបស់ខ្លួនណាឲ្យវាផុតពីប្រយោជន៍របស់ខ្លួនបើប្រសងខ្មែរយើងគិតអញ្ចឹងច្រើនគ្នាតែខ្ញុំលោកខ្មែរយើង5ចិត្តប្រមាណ10000អង្គនោះមិនតិចទេណាមិនអញ្ចឹងញោមស្រីម្នាក់មិញគាត់ខមមិនថាម៉េចចេះគាត់ថាម៉េចគាត់ថាអ្នកអាសៀកញោមឈ្មោះអាសៀកនឹកប៉ាម៉ាក់នៅបងឈប់និយាយរឿងនយោបាយទៅនិយាយរឿងផ្សេងវិញគាត់ណាស្ដាប់ផងអាត្មានិយាយរឿងផ្សេងច្រើនណាស់ញោមរឿងផ្សេងនឹងនិយាយរាល់ថ្ងៃឡាយវីដេអូឡើងបែកពពុះមកហើយថ្ងៃណាក៏ឡាយដែរជួនកាលមួយថ្ងៃ2ដងទៅ3ដងរឿងដែលញោមចង់ស្ដាប់ហ្នឹងណាប៉ុន្តែយប់នេះអាត្មានិយាយលេងតែអាត្មាឡាយទឹមហើយតែញោមចូលមើលវីដេអូទឹមម៉ានីទីមុនឡាយទឹមហើយដល់ពេលអញ្ចឹងដល់វេននឹងនិយាយរឿងផ្សេងម្ដងបើញោមនិយាយថាអាចមានពេលអីនិយាយរឿងណាផ្សេងខ្ញុំក៏ណាបានស្ដាប់ផងរឿងហ្នឹងអាចទុកសិនបានដែរមិនអីណាតែបើនិយាយក្នុងន័យថាកុំនិយាយរឿងនយោបាយដូចថាវាត្រូវឯងកណ្ណាចង់លឺមិនជាប់ដៃកណ្ណាទេកុំនិយាយចឹងខ្ញុំ
តែនិយាយអញ្ចឹងកន្លែងលោអស់ដីនៅបើទោះខ្ញុំនៅកណ្ដាលក្រុងក៏ដោយធម្មតាដីវាមិនដែលបាត់ម្ដងបាត់ពីកណ្ដាលវាបាត់ពីគៀនអញ្ចឹងហើយបើទោះជាយួនយកយកពីគៀនគៀនមណ្ឌលគិរីរតនគិរីបើចិនយកយកពីកោះកុងអញ្ចឹងវាមិនយកពីកណ្ដាលទៅទេបានញោមត្រូវដឹងថាបើដំណើរនឹងវាត្រូវតែទៅមុខហើយថ្ងៃណាមួយគង់ទៅដល់នេះហើយខ្មែរយើងគេថាពូចបោកក្បាលបុកជាងມັນភ្ញាក់ព្រោះថាគេប្រាប់ថាភ្លើងឆេះមកពីចម្ងាយហើយឲ្យរត់អត់ទេតោះឆេះដល់កម្មចតាបានរត់មកឲ្យរត់លេងតាន់ហើយដល់ពេលនឹងគួយយំយកមកយ៉ាងបើអានឹងថ្មមិនចោតញោមថាមិនខ្វល់នយោបាយណាមិនបន្ទោសញោមថាមានទិដ្ឋិមិនខ្វល់នយោបាយតែកែប្រែសំនួនញោមកលូសួរក្នុងនេះហ្នឹងមកនិយាយរឿងច្រើនតែខ្ញុំនិយាយរឿងគុកនិយាយមកច្រើនតាខ្ញុំចូលមើល YouTube មកបើកទស្សនាក៏ឃើញដែរវាយតែឈ្មោះទៅបើកទស្សនាក៏ឃើញដែរនៅក្នុង Facebook ថ្មឡាយនិយាយរាល់ថ្ងៃតាខ្ញុំសួរនាំច្រើនបើខ្ញុំនេះថ្មនិយាយលេងទេឡាយនេះនៅខ្ញុំស្រីនេះថាកុំចេះឲ្យនៅស្ងៀមទៅញោមនេះអាត្មានិយាយមកទាំងប្រមាណហ្នឹងក្រែងលោនិយាយទៅនិយាយមកញោមចាប់បំណងក្នុងការនិយាយនឹងមិនបានចង់និយាយថារឿងបរទេសដែលបៀតបៀនខ្មែរនេះណាគេមិនលើកលែងទេណាញោមឲ្យសក់សក់គេលើកលែងគេឈប់ឯងគឺគ្មានឡើយគឺគ្មានទេគ្មានទេគឺត្រូវតែតទៅទៀតដូច2020ឬគេថាម៉េចយើងត្រៀមទទួលចិន200លានអាត្មាថាកុំទទួលចិនទទួលតែអាចចិនម្ដុំម្នាក់ហ្នឹងរដីខ្មែរដាក់បានផងកុំទាន់ទទួលខ្លួនចិនខ្ញុំឬឲ្យថាឲ្យចិនយកដីនៅបើកផ្សារបើកអីឬកោះកុងហ្នឹងណាកុំនិយាយថាឲ្យចិនហ្នឹងមកនៅអញ្ចឹងមកនៅបែបវិនិយោគតែកាលណាចូលមកគេថាវិនិយោគហើយវិនិយោគសម្បត្តិអញ្ចឹងមកកុំថាឡើយឲ្យចិនហ្នឹងវិនិយោគសម្បត្តិសាងសង់អាគារបើកហាងលក់កៃលោថាវាចង្អៀត200លាននោះត្រឹមតែឲ្យចិនជួអាចម្ដុំម្នាក់រកក្មេងដីខ្មែរដាក់ក៏ដាក់មិនក្រាន់ផង200លានខ្ញុំគិតមើលសហរដ្ឋអាមេរិកប៉ណ្ណាប៉ណ្ណៃធំជាងខ្មែរយើង50ដងតែ300លានតាអូសាលីនោះធំជាងខ្មែរយើង60ដង50ដង60ដងតែ26 27លានរុស្ស៊ីតែប្រមាណលានប្រទេសប៉ណ្ណាប៉ណ្ណៃហើយខ្មែរយើងដីប៉ុណ្្នឹងហើយថៃបានត្រៀមទទួលចិន200លានទៀតឆ្ងល់យើងនិយាយអញ្ចឹងឯងលោកគេថាទទួលក្នុងនេះថាទេសចរទេគេមិនមែនមកម្ដងទាំងអស់ទេលោកហើយលោកគេចេញមកអញ្ចឹងណាគេមកទេសចរតើមកមកកប៉ាល់ទៅវិញមកកប៉ាល់មកមកកប៉ាល់វិញមកកប៉ាល់ទៅពេលយើងរាប់ក្បាលទៅបាន200លានហើយលោកវិញអញ្ចឹងឯងមិនអីទេអូខេនឹងបានលុយដល់យើងដែរចូលមកលេងទៅមើលអង្គរហើយបានរត់ទុកទុកអីយ៉ាងដែរតែចុះមិនអីទេបានថាបើមកដូចឥឡូវដូចឥឡូវនេះអាក្រមឥឡូវនឹងកកកងបើថាមកដូចយ៉ងទេណាកុំថា200លានត្រាំតចិនជុអាចហ្នឹងដាក់មិនក្រាន់ផងពូចិនស៊ីច្រើនណាអាពូអននេះស៊ីច្រើនល្មមហើយ200លានហ្នឹងបើបានឆ្លោះគ្នារបៀបរបៀបដូចតែនៅកកកងហ្នឹងផងអាត្មាថាត្រោះខ្មែរហ្នឹងកើតស្អីមកនៅកកកងលុបវាយគ្នាមានអ្នកគាត់ឈ្នះទេហើយគេតែងលើល្បីមកថាប៉ូលីសខ្មែរយើងនៅនោះអត់ហ៊ានតមាត់ទេជាមួយចិននោះថ្ងៃមុនយោមស្រីមកលេងអាត្មាឲ្យគាត់ទៅលេងកោះកង
ដោយគាត់ថាគាត់ទៅកកកងគាត់ថាគាត់ថាគាត់ផ្ទះតែទ្រុងគាត់ថាដីឯងសោះឯងគ្រាន់តែចតឡានមុខអាគារវាមិនទិញដេញឯងតណាត់តណៃប៉ូលីសខ្មៅមកជួយដេញថែមថាម៉ានេះចន្ទការចាំឲ្យនៅទេហើយគាត់ចេះតែតូចចិត្តគាត់មនុស្សចាស់គាត់ទៅពីសម្រែគាត់និយាយត្រង់ត្រង់ថាទីក្មួយដីយើងតាហើយមិញកើតឯនឹងដីប៉ុណ្ណឹងសោះដីយើងសោះគាត់គ្រាន់តែចតឡានមួយផ្លេតនិយាយទូរស័ព្ទមិនគាត់បានគាត់វាអត់ដឹងគាត់វាអត់ដឹងថាវាយ៉ាងម៉េចហើយណានឹងបើសិនមកបែបទេសចរអីទេពពុះអ្នកវិភាគគាត់វិភាគហើយតែនេះគាត់ជេរក្បាលយើងរួចគាត់វិភាគគាត់ថាចេះតែថាពួកនឹងវាចោតតែយើងគេមកយកចំណេញទី1ចំណេញអីទី2បានរត់ទប់ទប់អញ្ចឹងណានឹងអាត្មានិយាយលេងទៅពេលទី2បានចំណេញការងាររើសសម្រាមពួកចិនស៊ីកលុងចិនទៅតាណាស៊ីបោះតានឹងវាបង្កើតការងាររើសសម្រាមដល់ខ្មៅយើងអ្នកណាដែលធ្លាប់បានរើសសម្រាមក៏អានរើសអេតចាយអញ្ចឹងការងាររបស់អេតចាយក៏អាចកាត់ច្រើនហើយការងាររបស់ប៉ូលីសរបស់យើងក៏សកម្មដែរពីដើមការចិនមិនទាន់មកថាតម្រួតប៉ូលីសយើងសូវសកម្មទេដល់ពេលចិនមកគឺថាមានរឿងសកម្មអញ្ចឹងមកប៉ូលីសនោះក៏មានការងារធ្វើអ្នករើសសម្រាមក៏មានចំនួនច្រើនឡើងអេតចាយក៏មានចំនួនច្រើនឡើងចំណែកពេទ្យក៏សកម្មបានដូចពូនតម្រូវដេក្បាលហើយយើងអាចចំណេញអាចបោះចិនទៅទៀតពួកចិនគាត់មកច្រើនគាត់ជួបអាចទៅអាចនឹងមិនទៅចិនវិញទេចិនមិនដឹកអាចទៅវិញទេវាមុខចិត្តទុកអាចឲ្យកើតជីក្នុងស្រុកយើងហ្នឹងហើយវាអាចទៅវិភាគចឹងបានណាខ្ញុំបើតែរកផ្លូវចំណេញចំណេញទៅបានដូចគាត់ដូចខ្លះគាត់អ្នកខ្លះគេនិយាយវិភាគតាមខ្មែរយើងទៅនៅចំណាក់ស្រុកទៅនៅស្រុកគេច្រើនកុំបន្ទោសកុំលោអ៊ូតាមពិតទៅចំណេញខ្លាំងណាពូយើងទៅនៅនោះបាននាំថវិកាចូលប្រទេសតែឡើងតាកន្លែងតែបន្តិចនោះទៅអន្តរថវិកាចូលប្រទេសបានបង្កើតទំនាក់ទំនងយើងមានមោទនភាពមួយគេថាសូមត្រេកអរចូលរួមសាទរផងដែលពលករខ្មែរយើងទៅនៅកូរ៉េច្រើនជាងគេលើលោកចូលរួមសាទរក្នុងចំនួនច្រើននឹងផងគ្មានអ្នកណាមួយទាន់បានបំបីអេកតកៈឯកតកម្មចំនួនច្រើននឹងឡើយមានតែខ្មែរយើងទេដល់ពេលយើងផ្លិចមើលចំនួនគាត់ផ្ទះដៃអូចឹងមែនចឹងមែនគួរត្រេកអរមែនមានប្រទេសណាមានចំនួនច្រើនដូចយើងយើងនឹងបានបង្កើតតំណែងតំណងជាមួយនឹងកូរ៉េហើយក្រុមនឹងបាននាំលុយកូរ៉េដែលជាលុយរបស់គេសោះមកចូលយើងខ្លុកខ្លុកហ្នឹងហើយមិនយ៉ាងដែរចំណេញរហូតបើតើរកកន្លែងចំណេញចេះចំណេញឲ្យឃើញហើយយ៉ាងណាដោយអាត្មានិយាយលេថាចំណេញអាចដែរចិត្តមកចំណេញអាចពេញកោះកង់បង្ហូរចូលបឹងចូលអីចំណេញដល់ត្រីទៅទៀតពីដើមត្រីស្រុកខ្មែរយើងមានចំណីស៊ីទេទឹកសមុទ្រនៅកែបនៅអីយើងពីដើមស្អាតលោណាមានត្រីរកអីស៊ីបានទេទឹកថ្លាវិញតាំងពីចិនមកអាចហូរចូលត្រីស៊ីពេញបន្ទុកបានចំណេញដល់ត្រីទៀតផងវាចេះតែទៅព្រោះចឹងរឿងចំណេញចេះចំណេញកើតដូចគាត់និយាយពីរឿងយួនមកនៅយើងចឹងណាតំណតំណងមិត្តភាពរឹតតែស្អិតល្មួតរឹតបន្តឹងថែមទៀតគេមកនៅយើងនោះគឺថាដូចតាសក់តាចែមសក់ក៏ថាដែរតាចែមសក់ក៏ថាតាមពិតទៅមិនចង់ឲ្យវានៅទឹកហ្នឹងចង់ឲ្យយួននៅទឹកហើយបើយួននៅទឹកកពុលទឹកអន្តរាយទឹកក៏ខ្វក់ទឹកហ្នឹងទៀតតែបើឲ្យឡើងគោកចំណេញណាអាត្មាជាឆ្ងល់ថាចុះបើកុំឲ្យឡើងគោកឲ្យទៅស្រុកមកទៅមិន
ាំបិចទៅកន្លែងទឹកក៏ជាប់ទឹកដល់ពេលរុញឡើងគោកមកទៅចំណុចអាកន្លែងឡើងគោកណាឥឡូវយើងមើលការឲ្យយួននៅក្នុងទឹកវិពលទឹកវាជួយអាចដាក់ត្រីពលត្រីអាចយួនស៊ីគីមីជ្រឹកឲ្យវាលោឡាផ្អើលត្រីបានដេកឥឡូវបើយើងរុញពីនឹងដើម្បីកំអោចខូចសោភណភាពទៅលេនឹងយើងរុញយួនឲ្យឡើងលើគោកវិញឃើញចំណេញអត់អាចនឹងចំណេញតែទេចូលមិនឲ្យទៅនោះមកទៅទៅស្រុកគាត់វិញទៅមិនគោរោគចំណេញអីកន្លែងនឹងវិញអត់ទេអឺយ៉ាប់យ៉ាប់តែយើងស្ដាប់ផ្ទាល់ណាពួកញោមថាគាត់ចូលចិត្តឡៃហ្នឹងគាត់ថាវាត្រូវហ្នឹងនោះពួកអ្នកថាហ្នឹងវាចេះតែថាបងវាចេះតែលោវាទៅវាគ្មានអីធ្វើវាចេះតែលោទៅប៉ុន្តែតាមពិតបើតាមយុទ្ធសាស្ត្រហ្នឹងគិតមើលគឺថាចំណេញរហូតមែនក៏ទះដៃប្រើទៅយ៉ាងវាចាំមើលតទៅ200លានតាមទៀតមិនដឹងមកក្នុងនៃណាទេអាម៉ាគ្រាន់តែនិយាយទឿនញោមថាឲ្យរឿងចិននឹងយួនដកពីស្មែវិញមានទេมันអាចទេហើយបើញោមនៅត្រឹមតែល្អណាឲ្យអ្វីៗគ្រប់យ៉ាងបានស្រស់ស្រាយឡើងវិញគឺអត់អាចទេចូលឲ្យលើសពីល្អរឿងល្អណាក៏ល្អដែរអាម៉ាល្អចឹងអាម៉ាល្អដែរតែរឿងល្អប្រកបជាល្អហ៎ប៉ុន្តែឲ្យលើសពីល្អផងបន្ទាប់ពីយើងល្អយើងធ្វើរឿងដែលវាវិជ្ជមានបន្ទាប់ពីលោតាមដានផងអណាខុសអណាត្រូវកំណត់ទស្សនៈឲ្យត្រូវព្យាយាមសិក្សាបន្ថែមតាមរយៈវិសុទ្ធទូរស័ព្ទក៏មកទៅទៅនេះមើលអញដូចខាតបានផុសយូរនេះផ្លិចខ្ញុំនៅអញ្ចឹង1 2 3អញ្ចឹងទៅជួនកាលទៅច្រាសស្រាអញ្ចឹងទៅដាក់ពី3កំប៉ុងឲ្យគេមើលអញ្ចឹងទៅណាហើយក៏ដេកបាត់ទៅមកទឹកក្រោយមានផ្លិចខ្ញុំនៅfriend មានផ្លេចខ្ញុំនៅក៏ផុសមកមុខដដែលអញ្ចឹងទៅធ្វើមុខធ្វើមកឲ្យផុសទៀតទៅហើយដល់ពេលមានបញ្ហាកើតឡើងអីពិបាកសោះអត់មានមើលគេមើលឯងសោះត្រកយើងមិនក៏អញ្ចឹងមើលកូរ៉េនោះមើលអីនោះហើយទៅអញ្ចឹងទៀតហ៎ល្អអញ្ចឹងទៀតជេគេទៀតកោចេះតែជេយកការរដ្ឋាភិបាលធ្វើខូចមកហ្នឹងរដ្ឋាភិបាលអភិវឌ្ឍអីអញ្ចឹងទៅអាមានពួកលៀបពណ៌វាចេះថារដ្ឋាភិបាលខុសទៅឯងមិនដឹងអីដែរក៏ជេរដ្ឋាភិបាលទៅគេដែរមានតែខូចត្រូវទេដល់ពេលគេធ្វើមិនល្អទៅជាតសើវិញក៏មានដល់ពេលគេធ្វើល្អនោះទៅជាបន្ទោសវិញក៏មានព្រោះតែរឿងមិនតាមដឹងហ្នឹងហើយវាអញ្ចឹងបានថាវាកំហុសរបស់យើងហ្នឹងបើយើងបានត្រាំឲ្យល្អហើយនៅស្ងៀមហ្នឹងកើតទេខ្ញុំទាំងរឿងធម៌ក៏ដោយរឿងទស្សនៈសង្គមនយោបាយក៏ដោយរឿងអីក៏ដោយជាយាមដឹងឲ្យច្រើនមនុស្សល្អមនុស្សក្រក់ក៏ត្រូវជាយាមដឹងដែរកុំទៅយកទស្សនៈគ្រូភាពលោកគ្រូគូសុភាពលោកថាកុំទៅគេពេកកុំខ្វល់ច្រើនពេកអាត្មានិយាយតាមលោកណាកុំខ្វល់ច្រើនពេកកុំគិតច្រើនពេកកុំក្តៅពេកអីនាំតែបាបនាំតែលំបាកទេអាត្មាថាបើញោមរៀនជាមួយលោកកាត់ពាក្យអាពេកហើយនឹងកុំចោលបើថាមិនចង់បងទៅបើថាកុំខឹងពេកកាត់ពេកចេញថាកុំខឹងអូបើបានកុំខឹងល្អមកកុំគិតពេកកាត់អាពីកុំកាត់អាពីកុំចោលដាក់គិតពេកអញ្ចឹងណាកុំខ្វល់ពេក
ើថារឿងណាមិនត្រូវខ្វល់កាត់ពាក្យពេចោលអាកុំខ្វល់រឿងអត់បានប្រយោជន៍ទេតាកុំពេកកុំពេកហ្នឹងវារបៀបនេះមើលទៅទៅមុខទៅមុខទៅមុខបើនេះកុំពេកមើលមកវិញមើលវាដូចបោះគោប្រញាប់ទៅខ្ជួរអញ្ចឹងដល់ពេលគោវាដើររឿងលឿនអាគេរុញពីក្រោយមកកុំពេកអាគោដើររឿងលឿនពេកនេះទាញមកវិញដល់ពេលរឿងយឺតថាកុំកុំនៅម្ដងមើលទៅមុខទៀតដល់ពេលគោដើររឿងកុំពេកដល់ពេលចង់ទៅមកទៅមកទៅតឹងពេញស្រែអ្នកស្រុកយើងអញ្ចឹងកុំគិតនយោបាយពេកកុំខ្វល់ពេកកុំស្អីពេកកុំអីពេកកុំក្តៅពេកកុំឆ្លោះកុំអីណាណីបោកទៅបោកមកដូចម៉ាំប្រហុកបោកបញ្ចូលគ្នាលទ្ធផលចុងក្រោយនៅម្ដុំយ៉ាងបានល្អអញ្ចឹងបើកស្បុកល្អបើកស្បុកល្អកុំពេកគិតខ្លះដែរបើកុំពេកអើយវាមិនមិនទៅយើងមិនធ្វើអីកើតកុំពេកទៅធម្មតាទៅកុំក្តៅហ្មងបាទដែរអញ្ចឹងស្មាននឹងព្យាយាមនិយាយកបាត់ចោលពាក្យថាកុំនឹងពេកបើថាមានកុំឲ្យមានពេកឯងបើថាមានពេកឲ្យមានកុំឯងរឿងកុំពេកកុំពេកនឹងវល់វល់វល់រីខ្មោចរកកន្លែងចាប់ជាតិមិនឃើញអ្នកស្រុកយើងចង់ទៅនៅពៀនបន្តិចចង់ចូលរួមសង្គមបន្តិចចង់និយាយស្ងប់ស្ងាត់បន្តិចនៅស្ងប់ស្ងាត់ឲ្យមិនត្រួលចិត្តចង់ចូលរួមរវល់វិញបន្តិចអីមិនហ្នឹងទៅមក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 ហើយក្រោយដូចកក់ក្រក់អញ្ចឹងត្រីនេះក៏មិនចាប់ត្រីនោះក៏មិនចាប់អានេះធំអានេះមិនទាន់ល្មមទេអានេះមិនទាន់ល្មមទេអានេះមិនទាន់ល្មមមាត់ទេចាំសិនចាំសិនចាំសិនហើយក្រោយអស់លីស្ញាញ់អញ្ចឹងតែខ្មែរយើងទៀតស្ញាញ់តែយូនច្រើនចិត្តច្រើនស្ញាញ់ហ្នឹងញោមអាចសួរនាំបានញោមបាយបើអាត្មានិយាយលេងមែនប៉ុន្តែខ្ញុំអាចសួរនាំបានអាម៉ាឡាយម្ដងហ្នឹងសឹងលក់ឡាយទៀតទៅទូរស័ព្ទវាមិនអស់ថ្មសោះដោតឌុយរហូតខ្ញុំអាចសួរនាំបានខ្ញុំអាចសួរជាធွာជាអាក៏បានដែរម៉ាមិនទាន់សឹងទេនៅទីទៀតនិយាយចិនមកដល់ត្បូងឃ្មុំហើយលោកបងអើយពេញកណ្ណាស្វាគមន៍ទៅទៀតមានអីមិត្តភាពយើងតាមើលឆ្នាំតាំងពីសម័យហ្វូណនមកនៅអាមេរិកក៏គេបញ្ជូនបរទេសខុសច្បាប់ពេញប្រទេសដែរមានរឿងខ្លះគាត់និយាយនៅឃើញអាមេរិកគាត់និយាយមានយុវម្នាក់ហ្នឹងគាត់និយាយថាសហរដ្ឋអាមេរិកមានប្រជាជនចិនប្រមាណម៉ែប្រមាណអីប្រមាណគាត់រៀបរាប់ប្រមាណ10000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 បើបោកបញ្ចូលមើលតើវាតិចឬវាច្រើនឃើញថាវាច្រើនខ្លាំងណាស់សួរថាគេភ័យអត់ថាហើយបើនៅក្បែរមកក៏ឃ្លៀងគាត់នេះបើប្រងតប្រៀបធៀបខ្លួនឯងជាមួយអាមេរិកហ្នឹងណាមើលអាមេរិកផងតើសហរដ្ឋអាមេរិកហ្នឹងគេវាដូចយើងអត់យោធាក្រសួងយោធាអាមេរិកដូចយើងទេមហាអំណាចលេខ1ក្រសួងសេដ្ឋកិច្ចលេខ1ក្រសួងយោក្រសួងការពារជាតិគេថាខាងពលទាហានអាវុធយុទ្ធភណ្ឌលេខ1សេដ្ឋកិច្ចលេខ1ហើយមើលដែនដីគេបបណ្ណាហើយមើលចំណេះដឹងប្រជាជនការចូលរួមរបស់គេបបណ្ណា
យើងមើលបើសិនប្រៀបធៀបបើសិនយើងប្រៀបធៀបជាមួយគេត្រូវមើលឲ្យគ្រប់ជ្រុងដូចថាយើងយកខ្លួនយើងទៅប្រៀបធៀបជាមួយតារាអញ្ចឹងកុំយកតែច្រមុះអីច្រមុះអាចដូចតារាបែបើយើងមើលភ្នែកយើងផងយើងភ្នែកសង្កែវតិចកពិតក្បាលកប៉ោមាត់វាចខ្លីអីចឹងទៅខ្នងកោងហើយយើងយកតែច្រមុះបានច្រមុះមួយដូចតារាអញតារាក៏ដូចយើងដែរមានអីលើសយើងគេច្រមុះដូចតែយើងថាកុំមើលតែច្រមុះព្រោះយើងចង់ប្រៀបធៀបខ្លួនជាមួយតារាអញ្ចឹងយើងប្រៀបធៀបរូបមកសពបានយើងដឹងថាយើងគួរកែប្រែមួយទៀតអញដូចតែច្រមុះហ្នឹងអញត្រូវកែមាត់កែតិចកែភ្នែកកែរឿងកែរើកែកម្ពស់អីចឹងណាក្រុមមកឲ្យបានតែមួយចំណិតតូចមួយដោយតារាទៅសុបាយចិត្តមកទៅខ្វល់ឯងយើងដោយតារាដែរតារាដូចទីយើងយើងដោយតារាអាមេរិកដោយតារាអញ្ចឹងគ្រប់យ៉ាងគេគេលើយើងហើយគេប៉ុណ្ណាប៉ុណ្ណីហើយសួរថាមើលតើច្បាប់របស់គេគេគ្រប់ក្រងជនជាតិគេយ៉ាងម៉េចខ្មែរយើងទៅនៅសហរដ្ឋអាមេរិកធ្វើធ្វើយួនបានអត់ទៅជួអាចទៅពីទៅពេលបានដែរហើយបានគេបាញ់បែកក្បាលហ្នឹងអត់មានទៅពុកលួយចឹងទេហើយស្រាប់តែឯងល្ងើស្អីធ្វើដល់អ្នកនយោបាយធ្វើដល់អ្នកកសែតធ្វើដល់ត្រីមួយទាំងមូលទៅលើពីរឿងសហរដ្ឋអាមេរិកសោកចំអកគ្នាគេគេចូលខមមិនសោកអូចឹងមែនណោចឹងមែនឯអាពុកនឹងវាចិត្តថាទៅសហរដ្ឋអាមេរិកគេតែមានប្រួយស្អីគេគេប្រទេសគេនោះប្រជាជនមិនតែជួនចិនឯណាតុយនីស៊ីឥណ្ឌូនេស៊ីហ្វីលីពីនអាជនជាតិណាមកនៅសហរដ្ឋអាមេរិកទាំងមើលទាំងមើលទាំងមើលទាំងនិគមទាំងនិគមសួរគេមិនគុំអីហើយគេមិនគូគេមិនស្រែកលងើធ្វើលងើនេះបើថាធ្វើលងើអីឲ្យនៅទៀតប៉ុន្តែបើថាលងើមែនទេចុះចេញទៅឲ្យក្មេងក្មេងវាឡើងទៅវាអត់លងើបើថាលងើទេខ្ញុំនិយាយព្រោះលងើអានឹងអីឯងនៅតទៀតគាត់ថាអញនិយាយលព្រោះលងើទេថ្ងៃមុនអញស្ដាប់គេស្ដាប់ឯងនោះមិនមែនបងអញជប់លងើបើតែបើចង់និយាយថានិយាយប្រសិនបើធ្វើលងើទេណាព្រោះថាវាពិបាកនិយាយពេកមិនដឹងនិយាយការពិតមិនធ្វើលងើទេអីទេហ្នឹងសិនព្រោះមានពេលខ្លះទៅហ៊ាននិយាយការពិតមកបានបើថាព្រោះលងើទេគិតអីផ្សេងទេឲ្យគេធ្វើម្ដងទៅហ្នឹងស្អីការការងារតែម្នាក់ឲ្យទៅលងងឯដល់ប៉ុណ្ណឹងបើយើងចង់ប្រៀបធៀបជាមួយគេយើងមើលគេផងតែយើងសពថ្ងៃយើងគ្រប់គ្រងយួនដូចអាមេរិកគ្រប់គ្រងបរទេសអត់ដូចគ្នានេះយើងអាចមានសមត្ថភាពនាំវាចេញនាំវាចូលបានតាមពើចឹងអត់ទេណាបានថាយ៉ាប់យ៉ាប់ឲ្យអ្នកគ្រប់គ្រងគាត់នឹងតាំងទៅផ្ទះដែរអើយយ៉ាប់ដែរមកវាមិនចេះមិនដឹងអីទេញោមអើយគ្រាន់តែឃើញថាវាឆ្កោងចឹងគាត់និយាយប្រាប់ទៅគេលោបានតែឆ្កោងមែនវិញគេវាមកដូចយើងនេះខ្ញុំមុនប្រៀបធៀបជាមួយគេដូចរឿងវិភាគមួយទៀតរឿងប្រៀបធៀបថាយើងចេះតែល្អូថាពលករខ្មែរយើងទៅនៅប្រទេសក្រៅច្រើនលោកអាថាយើងទៅនៅខ្មែរប្រទេសគេច្រើនឯណាចុះមើលគេមើលមើលគេមកគេមកយើងមើលគេភ្ញៀវគេមកពេញទឹកពេញដីគេមកច្រើនទាំងអស់ហើយចុះយើងទៅគេប៉ុណ្ណឹងមានអីចេះតែប្រៀបធៀបទៅកើតព្រៀបធៀបតារឿងចំនួនហេបើគិតតាមភ្ញៀវមួយថ្ងៃគេចូលអង្គរយើងមិនតិចទេណាហើយឯងទៅគេតិចប៉ុណ្ណឹងមិនគួរល្អម៉េះហ្នឹងគួរលងើមួយដែរព្រៀបធៀបតែចំនួនចេញតែនឹងចូលគេមកយើងមកទេសចរគេមានលុយចាយគេមកទេសចរទេគេមកដើរស៊ីជុះកន្លែងយើងប៉ុន្តែយើងទៅគេទៅកាជះមកនេះយើងទៅកាជះយើងទៅកាជះគេ
ប៉ុន្តែគេមកយើងបើទោះជាគេច្រើនទៀតយើង3 4ដងលើសលុបប៉ុន្តែគេមកបាច់ភ្ញៀវមកបាច់សុបាយទេគេមានលុយចាយគេដើរទៅតែហេតុអីបានទៅប្រៀបធៀបចំនួនយើងក៏ទៅគេគេមកក៏មកយើងយេអីបានអ្នកស្ដាប់វាមានការលំអៀងក្នុងតិចដល់ពេលយើងគាត់ចេះទៅត្រូវមិនក៏ត្រូវដែរនិយាយក៏ត្រូវត្រូវរហូតលោតគាត់ស្អប់ខុសរហូតលោតត្រូវរហូតខ្មែរយើងរហូតតែចឹងឯងសមាទានធម៌រហូតតែខុសគឺខុសហើយតែត្រូវគឺត្រូវហើយនិយាយទៅវាមិនស្មើគ្នាទេការដែលយើងទៅប្រៀបធៀបខ្លួនជាមួយសហរដ្ឋអាមេរិកនេះអឺចម្រើនពរញោមប៉ុណ្ណឹងសិនចុះញោមអាថ្មឈប់និយាយព្រោះរៀងអស់កម្លាំងហើយកូនផ្ដាំញោមចង់ក្រៅញោមអ្នកល្អណាញោមកុំឲ្យតែល្អមួយយ៉ាងហើយនៅស្ងៀមបើមិនយ៉ាងអត់កើតទេហើយកុំទៅគិតថាសក់នឹងកើតដោយឯងឯងកុំទៅលឺគេនិយាយណាថាព្រះនិយាយថាតទៅទៅនឹងសក់កើតឯងឯងមានក្តីសក់ណាកើតចេញពីការស្ងប់ការដែលយើងមិនមាត់មិនកោសក់សក់អរេអត់អាចទេយល់ខុសទេព្រះបាននិយាយចឹងទេក្បត់ចោលទៅរឿងរបស់សង្គមជាតិនឹងរឿងរបស់ទាំងអស់គ្នាទាំងក្មេងទាំងចាស់ចាប់ផ្ដើមចូលរួមពីពេលឥឡូវទៅដោយការតាមដានសិនតើអ្វីខុសអ្វីត្រូវដោយមនសិការៈបន្ទាប់មកទៅចូលរួមឲ្យលើសពីការស្ដាប់ប៉ុន្តែយ៉ាងណាក៏ត្រូវស្ដាប់ដែរបើទោះជាយល់ថាគេជាសត្រូវយល់ថាគេជាមិត្តដែរគួរស្ដាប់សិនស្ដាប់ដោយមិនលំអៀងណាតាមដានពីសម្ដីរបស់គេហើយតាមដានពីចេតនាតាមដានពីកលៈកលៀតកលិចកិច្ចកុចរបស់សម្ដីរបស់គេគេចង់និយាយអីហើយចំណាំទុកទៅនេះខុសនេះត្រូវនេះល្អនេះក្រក់បន្ទាប់ពីយើងវៃទៅនេះខុសនេះត្រូវនេះចោកនេះសារាយអញ្ចឹងមកយើងនឹងដឹងផ្លូវចេញហើយបានវាយើងមិនដឹងអីសោះអានឹងវាលង្កិតឈឹងចេះតែសម្រុកទៅតាមវាចម្រើនពរលេខខ្ញុំប៉ុណ្ណឹងសិនចាំអាត្មាជុំនិយាយ